ខ្ញុំគណៈអាត្មាភាពសូមនមស្ការចំពោះព្រះករណាគុណម្ចាស់គ្រប់ព្រះអង្គទីគ្រប់ស្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីពលរដ្ឋមានសម្រាប់ព្រឹកនេះពី Virginia សហរដ្ឋអាមេរិកនិងពី Brazil នៅទីក្រុងប៉ារីសដែលខ្ញុំគណៈអាត្មារួមជាមួយនឹងប្រដេកប្រគុណថេតធម្មរស់ប៊ុនថននិងចូលមកធ្វើការបកស្រាយពញ្ញុលជុំវិញប្រធានបទ2សំខាន់ប្រធានបទទី1គឺខ្ញុំកណាអាត្មានឹងធ្វើការពិភាក្សាទៅលើថាតើការឡាយប្រហោះទទួលស្គាល់7មករាអាចបាត់បង់ផលប្រយោជន៍ជាតិខ្មែរទេហើយប្រធានបទទី2ប្រដេកប្រគុណថេតធម្មរស់ប៊ុនថនព្រះអង្គនឹងចូលរួមមកធ្វើការបកស្រាយជុំវិញប្រធានបទ head away បានអ្នកដឹកនាំខ្មែរត្រូវអំពើគេចិនរ៉ានពូ head away បានអ្នកដឹកនាំខ្មែរត្រូវអំពើហើយប្រជាពលរដ្ឋខ្មែរក៏ជឿលើអំពើនេះប្រធានបទទាំងពីរនេះខ្ញុំកណាអាត្មាទាំងពីរព្រះអង្គនឹងចូលរួមធ្វើការបកស្រាយអធិប្បាយជូនញាតិញោមមួយបានជ្រាបសម្រាប់រាត្រីនេះនៅព្រះរាជាណាចក្រកម្ពុជានិងពេលព្រឹកនៅសហរដ្ឋអាមេរិកចិនរ៉ានពូប៉ុន្តែឥឡូវនេះលោកគ្រូរស់ប៊ុនថនលោកបានមុនចូលមកហើយប៉ុន្តែនិមន្តចូលម្បានឥឡូវសូមប្តេជ្ញាគុណរស់ប៊ុនថន click join សម្រាប់ការផ្សាយនេះមកអាចងាយស្រួលក្នុងការនិមន្តបញ្ចូលក្នុងកម្មវិធីផ្សាយដោយសារថ្ងៃនេះខ្ញុំកណាអាត្មាផ្សាយផ្ទាល់ពី Facebook តែម្ដងមិនបានភ្ជាប់ពីកម្មវិធី software មកទេចន្ទនពូអញ្ចឹងអាចថាលំបាកក្នុងការនិមន្តចូលបន្តិចចឹងសូមប្តេជ្ញាគុណជួយចុច like សិនមកដើម្បីឲ្យលូតឈ្មោះមកខាងលើដើម្បីខ្ញុំកណាងាយស្រួលក្នុងការនិមន្តចូលកណាលោកគ្រូរស់ប៊ុនថនមុនមកដល់ទីនេះចូលនៅទីនេះហើយសូមញាតិញោមរងចាំបន្តិចសិនណាចន្ទនពូលោកគ្រូប៊ុនថនឬខ្ញុំកណាទេនិមន្តចូលមកក្នុងបន្ទប់ហើយចុច like មកអូខេឃើញឈ្មោះលោកគ្រូថនហើយប៉ុន្តែឥឡូវនេះធ្វើម៉េចចេះរងចាំទីសានញាតិញោមសូមអធិស្ឋានចំពោះការជឿយោក្នុងការនិមន្តអង្គទៅអរគុណញោមកណាសូមនមស្ការព្រះគុណរបស់ប៊ុនថាណាបាញ់គុំណាណាដែលពូហើយនៅស្រុកប្រាំងអាកាសធាតុមកនេះយ៉ាងម៉េចដែរកណាកណាត្រជាក់កណារកកលធ្លាក់ស្នូធ្លាក់តកអូត្រជាក់ណា1 2ដឺក្រេនៅខាងក្រៅហ្នឹងកណាអូសោដឺក្រេដែរបើយកសោគណៈធ្ងន់អេអាកាសធាតុលោកគ្រូទទួលសម្លេងខ្ញុំគណៈបានច្បាស់ទេគណៈឬឬបានច្បាស់ណាអរគុណលងិតមិញខ្ញុំគណៈថ្មបានពិជែកជាមួយនឹងលោកគ្រូបញ្ញាបតិពោនូសុងប៉ុន្តែអ៊ីនធឺណិតសម្លេងនឹងស្ដាប់មិនបានបើផ្សាយតាម
ទូរស័ព្ទស្ដាប់គ្នាបានបើចាប់ដើមយកទៅផ្សាយពីកុំព្យូទ័រស្ដាប់គ្នាមិនបានណាដល់ហើយឥឡូវយើងទទួលសម្លេងបានច្បាស់ហើយញាតិញោមដែលអញ្ជើញចូលមកដល់តាមដានស្ដាប់ការផ្សាយបន្តខ្លួនរបស់ខ្ញុំគណៈអាត្មាទាំងពីរព្រះអង្គបើទទួលសម្លេងបានច្បាស់ហើយសូមបន្តត្រង់ក្រាបស្ដាប់ការអត្ថាធិប្បាយរបស់ខ្ញុំគណៈអាត្មាទាំងពីរព្រះអង្គជុំវិញប្រធានបទពីរសំខាន់សម្រាប់រាត្រីនេះនឹងពេលរសៀលនៅទីក្រុងប៉ារីសព្រឹកនៅសហរដ្ឋអាមេរិកទីវើជីញ៉ាជំរឿនពូប្រធានបទដែលខ្ញុំគណៈអាត្មានឹងបកស្រាយដោយផ្ទាល់គឺខ្ញុំគណៈនឹងជជែកថាតើការឡាយប្រហុកទទួលស្គាល់7មករាអាចនាំមកនៅការខាត់បងផលប្រយោជន៍ជាតិដែរឬទេហើយលោកគ្រូភេតៈធម្មរងប៊ុនផននឹងធ្វើការបកស្រាយជុំវិញបញ្ហាកម្មត្រង់ថាហេតុអ្វីបានអ្នកដឹកនាំខ្មែរត្រូវអំពើហើយប្រជាពលរដ្ឋខ្មែរចូលចិត្តជឿលើអំពើតើអំពើសំដៅលើទង្វើអ្វីខ្លះហេតុអ្វីបានអ្នកដឹកនាំខ្មែរយើងត្រូវអំពើតាំងពីទសវត្សរ៍60មកដល់ទស្សនវិទ្យា21នេះទៅហើយអ្នកដឹកនាំខ្មែរមិនជាពីការត្រូវអំពើរបស់គេទាំងគោខ្ញុំកណាឈានមកដល់ប្រធានបទនេះគឺមានការសោកស្ដាយផងមានការអបអរសាទរមួយចំណែកផងអបអរសាទរនៅត្រង់ថាកោតសរសើរដល់ញាតិញោមសាធុសប្បុរសទាំងអស់ដែលជាអ្នកជាតិនិយមអ្នកប្រជាធិបតេយ្យបានចូលរួមធ្វើការបដកម្មទៀមទាមិនទទួលស្គាល់7មករានៅឯទីក្រុងមែលប៊នប្រទេសអូស្ត្រាលីកណ្ដាលពូហើយកោតសរសើរដល់ញោមញាតិអ្នកចូលរួមនៅទីនោះគឺកោតសរសើរដល់ការដឹកនាំរបស់លោកជាយហូននិងលោកតាក់មេងហៀមដែលបានខំប្រឹងប្រែងតស៊ូពញ្ញុលពលរដ្ឋខ្មែរឲ្យបានជ្រាបអំពីប្រវត្តិសាស្ត្រពិតនៅក្នុងសង្គមកម្ពុជាបច្ចុប្បន្នហើយការមិនទទួលស្គាល់នេះជាជំហានទី1ដែលយើងចូលរួមធ្វើការការពារពលរដ្ឋភាពទឹកដីយើងចំណានពូរឿងការការពារពលរដ្ឋភាពទឹកដីមិនមែនទាល់តែយើងខ្លាយជានាយករដ្ឋមន្ត្រីមិនមែនទាល់តែយើងខ្លាយជានិច្ចច្បាប់ចេតនារិះបានអាចមានលទ្ធភាពចូលរួមការក្នុងនាមទូនេតិជាពលរដ្ឋក៏យើងអាចចូលរួមការពារបានដែរចំណានពូដូច្នេះហើយការចូលរួមរបស់ញាតិញោមនៅក្នុងទីក្រុងមែលប៊នប្រទេសអូស្ត្រាលីកាលពីម្សិលមិញនេះគឺនាំមកនៅមោទនភាពមួយដែលយើងទាំងអស់គ្នាជារាស្ត្រសាមញ្ញធម្មតាជាប្រជានុរាស្ត្រជាប្រជាពលរដ្ឋសាមញ្ញធម្មតាតែយើងមិនព្រមទទួលស្គាល់នៅប្រវត្តិសាស្ត្រទាំងឡាយណាដែលបរទេសរៀបក្លែងក្លាយហើយបញ្ជូនឬក៏បង្ខំឲ្យយើងទទួលស្គាល់ទាំងអស់នោះខ្ញុំគណៈអាត្មាសូមកោតសរសើរកោតសរសើរជាសាជាថ្មីដល់លោកជាយូហូននិងលោកតាក់មិញហៀងជាដែរពូទី2សូមចូលរួមកោតសរសើរអបអសាទរញាតិញោមខ្មែរយើងនៅរដ្ឋកាលីហ្វ័រញ៉ាទីក្រុងភៀកខ្លះបានអញ្ជើញមកចូលរួមទៀមទានៅទីក្រុងឡុងប៊ីមិនទទួលស្គាល់របប7មករាដឹកនាំដោយហេងសំរិននិងហ៊ុនសែនហើយថ្មីថ្មីនេះយើងឃើញថាព្រះមហាក្សត្រព្រះអង្គក៏សពតិឡាយប្រហោះទៅលើការទទួលស្គាល់របស់7មករានេះហើយយើងមើលឃើញថាព្រះមហាក្សត្រហើយនិងពលរដ្ឋហាក់បីដូចជាមានឆន្ទៈផ្ទុយពីគ្នាពលរដ្ឋមិនទទួលស្គាល់ហើយពលរដ្ឋរស់នៅក្រោមម្លប់មហាសវេតឆ័ត្ររបស់ព្រះមហាក្សត្រប៉ុន្តែផ្ទុយទៅវិញព្រះមហាក្សត្រមិនបានមើលមកឃើញសេចក្តីត្រូវការរបស់ប្រជានុរាស្ត្ររបស់ព្រះអង្គទេ
បើមានទេនទៅគូតែព្រះមហាក្សត្រលោកមានការឆ្វេងយល់លោកតូតមើលទំពឿពុវត្តសាស្ត្រឲ្យគ្រប់ជ្រុងជ្រោយដើម្បីអោយប្រជានុរាស្ត្ររបស់ព្រះអង្គដែលជ្រកក្រោមម្លប់មហាស្វេតឆត្ររបស់ព្រះអង្គនឹងមានភាពកក់ក្ដៅប៉ុន្តែយើងមើលឃើញចំណុចចន្លោះប្រហោងមកដល់សង្គមយើងបច្ចុប្បន្ននេះគឺព្រះមហាក្សត្រហាក់បីដូចជាប្រងើយកន្តើយនឹងបញ្ហាការពារពលរដ្ឋភាពទឹកដីនិងធ្វើឲ្យប្រជាពលរដ្ឋមានក្តីសង្ឃឹមឧទាហរណ៍គណៈបកកម្មនាយអនុម័តច្បាប់ចេញពីរដ្ឋសភាអនុម័តច្បាប់ឯកបកដើម្បីការពារផលប្រយោជន៍ដើម្បីការពារអំណាចរបស់គណៈបកកម្មនាយប៉ុន្តែបែជាព្រះមហាក្សត្រព្រះអង្គសពព្រះសពព្រះហឫទ័យឡាយព្រះហោះឬការទទួលស្គាល់ច្បាប់ថ្មីដែលគណៈបកប្រជាជននឹងគេអនុម័តដើម្បីពង្រើផលប្រយោជន៍របស់គេហើយពរដ្ឋខ្មែរបានចូលរួមក្នុងការបដកម្មទាមទារថាច្បាប់ដែលអនុម័តដោយគណៈបកប្រជាជនកម្ពុជាវាមិននឹមផលប្រយោជន៍មកឲ្យពរដ្ឋខ្មែរទេដងហើយហៅទូលសុំខ្វាយព្រះមហាក្សត្រទូលអោយព្រះអង្គគុំឡាយប្រវោះបែជាព្រះអង្គមិនឆ្វេងយល់តូតមិនឃើញពីទុកកង្វល់របស់ប្រជានុរាស្ត្រហើយជាទូទៅពរដ្ឋខ្មែរមានជំនឿខ្ពស់បំផុតទៅលើស្ថាប័នទីគឺស្ថាប័នវត្តនិងស្ថាប័នព្រះបរមរាជវាំងប៉ុន្តែឥឡូវយើងមើលភាពអសកម្មរបស់ថ្នាក់ដឹកនាំវត្តគឺស្ដេចសង្ឃតើបានផ្ដល់ភាពកក់ក្ដៅបានផ្ដល់មនុស្សដល់បរិស័ទហើយការពារស្ថាប័នពុទ្ធសាសនាឲ្យនៅជាស្ថាប័នអេរៀកឲ្យនៅជាស្ថាប័នពន្រើផលប្រយោជន៍រួមតើលោកការពារបានទេយើងឃើញថាការពារមិនបានទេស្ថាប័នព្រះបរមរាជវាំងដែលជាស្ថាប័នកំពូលរបស់ជាតិខ្ពស់បំផុតរួលការសម្រេចទាំងឡាយណាដែលប៉ះពាល់ដល់ផលប្រយោជន៍ជាតិគឺស្ថាប័នព្រះបរមរាជវាំងមានសិទ្ធិបដិសេធប៉ុន្តែឥឡូវបែរជាព្រះអង្គសពតិឡាយប្រមុខខ្ញុំគណៈអាត្មាគិតថាវាជារឿងមួយមិនត្រឹមត្រូវហើយខ្ញុំគណៈអាត្មាសូមទាញតិលហីកការខាត់បងផលប្រយោជន៍ក្រោយពីការឡាយប្រមុខទទួលស្គាល់កំពូលមករាថាជាបុណ្យជាតិដែលកំពុងបកប្រែនេះជាព្រឹត្តិការណ៍ប្រហូរជនបរទេសចូលនៅស្រុកយើងហើយស្ដេចរបស់យើងមិនឆ្វេងយល់មិននៅជាមួយប្រជានុរាស្ត្រមិនបានធ្វើជាមនុស្សមិនបានប្រើពរិយាសិទ្ធិនិងពុទ្ធសិទ្ធិរបស់ព្រះអង្គដើម្បីសម្រេចក្តីសង្ឃឹមនិងក្តីស្រមៃរបស់ពលរដ្ឋគឺឯករាជ្យនិងអធិបតេយ្យយើងអាចបានឃើញព្រះមហាក្សត្រលោកអត់ប្រើអានឹងអញ្ចឹងផលប្រយោជន៍ដែលខាតជាបកធំនៅចំពោះមុខតើខាតអីខាតទី1គឺរដ្ឋាភិបាលក្រោយពីព្រះមហាក្សត្រឡាយប្រពោះទទួលស្គាល់បុណ្យពុលមករាថាជាបុណ្យជាតិរដ្ឋាភិបាលអាចមានសិទ្ធិដកបញ្ចុះថវិកាជាតិទៅចាយរៀងរាល់ឆ្នាំហើយចាយគ្រប់ស្ថាប័នដើម្បីឲ្យរៀបចំពិធីបង្កើតកម្មវិធីបុណ្យពុលមករាដូចញាតិញោមមើលឃើញហើយឆ្នាំនេះចាយលុយ1លានដុល្លារតើខ្ទង់ចំណាយមកលានដុល្លារមកពីប្រភពណាបើសិនជាខ្ទង់ចំណាយ1លានដុល្លារយកទៅធ្វើពិធីប្រារព្ធទិវា7មករាហើយសម្លឹងមើលទៅផ្លូវថ្នល់សម្លឹងមើលទៅហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធស្រោចស្រពធារាសាស្ត្រទឹកដើម្បីឲ្យអ្នកស្រុកធ្វើកសិកម្មមកលានអាចធ្វើបានបឹងមួយដ៏ស្អាតដ៏ធំដែលប្រួតខ្មែរអាចទាញយកផលប្រយោជន៍ពីបឹងធំនោះបានទាំងជលសាទាំងទឹកទាំងដំណាំបន្លែបង្ការប្រជាពលរដ្ឋខ្មែរអាចបង្កើនសេដ្ឋកិច្ចទីកាវិនិយោគ1លានដុល្លារប៉ុន្តែរដ្ឋាភិបាលដកលុយ1លានដុល្លារទៅបង្កើតពិធី
ប្ររព្ធទិវា7មករាយើងមើលមិនឃើញតើខ្ទង់ចំណាយជាខ្ទង់ចំណាយរបស់ជាតិជាហោប៉ោងជាតិជាថវិកាចេញពីរដ្ឋាភិបាលជាតិឬក៏ចេញពីជ្រុងណាទាំងអស់នេះដែលយើងមើលឃើញថាពេលដែលព្រះមហាក្សត្រចាប់ដើមឡើយប្រមុខទទួលស្គាល់ថាជាបុណ្យជាតិរដ្ឋាភិបាលបានយកដកលុយជាតិចាយគ្នាគឺចាយ1លានដុល្លារហើយឥឡូវយើងមើលឃើញមុនការឡើងប្រហោះរបស់ព្រះមហាក្សត្រការធ្វើបុណ្យ7មករាមិនមានប្រកាសទីខ្ទង់ចំណាយរបស់ជាតិទេគឺគេចាយតាមលក្ខណៈអ្នកដែលទទួលផលពី7មករាគេចាយលុយមកលើទី7មករានេះប៉ុន្តែក្រោយពីព្រះមហាក្សត្រលោកយល់ព្រមឡើងប្រហោះគេដកលុយជាតិចាយគ្នាអញ្ចឹងបើសិនជាគេបន្តចាយ1លានរៀងរាល់ឆ្នាំបើគេចាយ40ឆ្នាំដូចកន្លងមុននេះយើងអស់លុយ40លានដុល្លារបើយើងយកលុយ40លានដុល្លារទៅកសាងរោងចក្រផលិតដំឡូងមីក្តីរោងចក្រស្ករសក្តីយើងធ្វើបានហើយពលរដ្ឋខ្មែរជាពលរដ្ឋដែលចូលចិត្តនិយមដាំដុះហើយមានដំណាំកសិកម្មសពថ្ងៃដំឡូងមីស្ទើរតែគ្រប់ភាគនៃប្រទេសកម្ពុជាដាំដំឡូងមីហើយយើងដាំដំឡូងមីបានលក់វត្ថុធាតុដើមដំឡូងមីទៅឲ្យជួនបរទេសតែពលរដ្ឋខ្មែរមិនមានលទ្ធភាពអាចផលិតដោយសាររដ្ឋាភិបាលខ្មែរយើងមិនបានរៀបចំបង្កើតរោងចក្រដើម្បីផលិតអយអយដំឡូងមីនឹងខ្លាយទៅជាផលិតផលល្អដើម្បីលក់នៅលើទីផ្សារពិភពលោកទេគឺយើងលក់វត្ថុធាតុដើមអយមានលក់មើមដំឡូងអយគេទាំងស្រុកយើងធ្វើអត់បានចុះបើយើងគិតយោថាវិការដែលទៅគោរពទិវាបរទេសមានពីទឹកដីមកបង្កើតរោងចក្រតើពលរដ្ឋទីនេះប៉ុណ្ណាតើជាតិទីនេះប៉ុណ្ណាចំណេញទី1ពលរដ្ឋមានការងារធ្វើមានចំណូលសេដ្ឋកិច្ចទី2ផលប៉ៅរបស់ជាតិអត់បានដកលុយចាយមកលានដុល្លាររៀងរាល់ឆ្នាំដូច្នេះយើងគោរពសេចក្តីមួយវិញទាំងព្រះមហាក្សត្រទាំងរដ្ឋាភិបាលក៏រួមចំណែកខុសដែលចាយលុយចាញ់ពីរដ្ឋាភិបាលជាតិចាយលុយជាតិដែលជាញើសឈាមនៃការបងពួនរបស់ប្រជាពលរដ្ឋទៅប្ររព្ធទៅលើទិវាដែលមិនមានផលដល់ជាតិសោះអញ្ចឹងតើមកដល់មុខនេះកំហុសនៅលើដៃនាយករដ្ឋមន្ត្រីឬក៏កំហុសនៅក្នុងដៃព្រះមហាក្សត្រដែរនៅក្នុងព្រះហស្តព្រះមហាក្សត្រដែរបើតាមខ្ញុំកណាត់មកពិភាក្សាមើលទៅក្នុងទិដ្ឋភាពនេះគឺកំហុសមិនមែននៅលើដៃនាយករដ្ឋមន្ត្រីទាំងមូលទេគឺព្រះមហាក្សត្រក៏រួមព្រះហស្តក្នុងការចុះហត្ថលេខាទទួលស្គាល់ការចាយវាយថវិកាជាតិនេះដែរពីព្រោះព្រះអង្គឡាយព្រះហស្តឲ្យទៅជាបុណ្យជាតិហើយខាតបង់ទី3ខាតបង់ទី2មិញស្មាខាតបង់ប្រជាខាតបង់ទី2គឺខាតបង់ទឹកចិត្តពលរដ្ឋបំផាក់ស្មារតីពលរដ្ឋទិវានឹងជាទិវារំលោភបំពានជាទិវាប្រហារជីវិតខ្មែរនៅពេលនេះបាត់បង់ជីវិតខ្មែរច្រើនណាស់ប៉ុន្តែស្រាប់តែពេលទីមិនហៅថាព្រឹត្តិការណ៍7មករាគេហៅថាជាបន់ជាតិទៅវិញពលរដ្ឋខ្មែរបាត់បង់ជីវិតសាសន៍ពុទ្ធមួយបាក់ទឹកចិត្តមួយបាត់បង់ស្មារតីជាតិយុមមួយអញ្ចឹងព្រះមហាក្សត្រក្រៅពីឡាយប្រហោះអយចាយលុយជាតិគឺបំផ្លាញឆន្ទៈជាតិបំផ្លាញមនសិការដូច្នេះមកគឺថាអ្វីដែលព្រះមហាក្សត្រលោកបំពេញព្រះរាជកិច្ចនេះគឺជាព្រះរាជកិច្ចដែលមិនត្រឹមត្រូវព្រះរាជកិច្ចដែលប្រឆាំងពីទស្សនវិជ្ជាធម៌ដូច្នេះទាំងអស់នេះដែលញាតិញោមជនរួមជាតិខ្មែរយើងត្រូវធ្វើការពិចារណាទៅលើស្ថាប័នជាតិទាំង3ស្ថាប័នទី1គឺស្ថាប័នព្រះបរមរាជវាំងស្ថាប័នទី2គឺស្ថាប័នវត្តអារាមដែលយើងមើលឃើញការដើរតួនាទីមិនទាន់សកម្មពេញលេញ
ស្ថាប័នទី3គឺរដ្ឋាភិបាលទាំងមូលដែលធ្វើឲ្យបាត់បង់ដល់ផលប្រយោជន៍ជាតិបំបាក់សមរម្យសម្រាប់អនាគតរំលាយឆន្ទៈឲ្យបន្តដំណើរបំពេញសេចក្តីត្រូវការរបស់យូនហាណូយខាតបង់អនាគតដ៏វែងអន្លាយគឺទាំងនាយករដ្ឋមន្ត្រីនិងព្រះមហាក្សត្ររួមគ្នាទទួលស្គាល់និងក្រឡៃការឈ្លានពានរបស់យូនថាជាការសង្គ្រោះហើយយូនគេរួចខ្លួនរហូតឥឡូវមកទាញឧទាហរណ៍យូនមកបង្កើតរបបប្រល័យពូជសាសន៍ដល់ពេលបង្កើតតឡាការខ្មែរក្រហមកាត់ក្តីអត់បានកាត់ក្តីយូនអត់បានកាត់ក្តីចិនកាត់ក្តីខ្មែរគ្នាឯងឥឡូវយូននេះបង្កើតអំពើមករារុញឲ្យមហាក្សត្រទទួលរុញឲ្យនាយករដ្ឋមន្ត្រីទទួលហើយបើកាលណាមលុបើកាលណាព្រះមហាក្សត្រលោកព្រមទទួលប្រជានុរាស្ត្របើតាមហើយបើប្រជានុរាស្ត្រព្រមដើរតាមព្រះមហាក្សត្រនិងនាយករដ្ឋមន្ត្រីនៅពេលនេះគឺយើងដកថវិកាជាតិរៀងរាល់ឆ្នាំ1លានដុល្លារនេះទៅចាយហេមហូចអត់ប្រយោជន៍ញាតិញោមបើសិនជាយកថវិកា1លានដុល្លារទៅកសាងមន្ទីរពេទ្យសម្ភពក្តីទៅកសាងមន្ទីរពេទ្យមេដានិងទារកក្តីម្លេះអាចញាតិញោមស្ត្រីខ្មែរនៅទូទាំងប្រទេសអាចទៅឆ្លងទន្លេបានស្រួលមិនមានការព្រួយបារម្ភអំពីការស្លាប់នៃការប្រសូតកូនទាំងអស់នេះបើរដ្ឋាភិបាលនិងព្រះមហាក្សត្រស្វែងយល់ទាំងអស់នេះមេត្តាហើយនឹងស្ត្រីខ្មែរនឹងមិនជួបឧបសគ្គមិនជួបបញ្ហាក្នុងការចិញ្ចឹមជីវិតផងមិនជួបបញ្ហាក្នុងការឆ្លងទន្លេផងទាំងអស់នេះបើយើងមើលមិនឃើញថាជាកំហុសសម្រាប់ជាតិទេយើងនៅដើរតាមរបបមួយនេះជាតិយើងរងគ្រោះធ្ងន់ណាស់ញាតិញោមដូច្នេះអាត្មារៀបរៀងអំពីខាតបង់3ខាតបង់ទី1ថវិកាជាតិខាតបង់ទី2បាត់បង់ទំនុកចិត្តនិងបាត់ក្តីសង្ឃឹមធ្វើឲ្យប្រជាពលរដ្ឋខ្មែរបាត់បង់មនសិការនៃការរំលោភមកលើផ្លូវចិត្តខាតបង់ទី3គឺក្រឡៃប្រវត្តិសាស្ត្រអយូនឈ្នះលើឆាអន្តរជាតិដែលយូនមានទូនីតិអ្នកឆ្លៀនពៀនរំលោភបរណភាពទីដីបែជានយោបាយរដ្ឋមន្ត្រីនិងព្រះមហាក្សត្រឡាយពហុទទួលស្គាល់ថាជាបុណ្យជាតិគេតោងជាអ្នកសង្គ្រោះវិញគេមានទូនីតិលើពិភពលោកថាគេបានសង្គ្រោះខ្មែរធៀបពិតគេអ្នករំលោភទឹកដីយើងគេបានខ្លាយខ្លួនទៅជាអ្នកសង្គ្រោះគេមកសង្គ្រោះក្នុងផលប្រយោជន៍គេហើយយើងព្រមទទួលស្គាល់គេមិនមែនទទួលស្គាល់រាជធម្មតាទេគឺព្រះមហាក្សត្រនិងនាយករដ្ឋមន្ត្រីដូច្នេះបើនាយករដ្ឋមន្ត្រីនិងព្រះមហាក្សត្របានធ្វើឲ្យបាត់បង់ខាតផលប្រយោជន៍ជាតិយ៉ាងដូច្នេះតើពលរដ្ឋខ្មែរគួរធ្វើការត្រិះរិះពិចារណាដល់កម្រិតណាហើយបើប្រៀបធៀបនឹងប្រជាពលរដ្ឋខ្មែរនៅក្រុងឡង់ឌីតម្សិលមិញនៅមែលប៊នម្សិលមិញយើងបដិសេធយើងជាប្រជានុរាស្ត្រជាប្រជាពលរដ្ឋសាមញ្ញធម្មតាយើងមើលឃើញថានេះគឺជាការខាតបង់ផលប្រយោជន៍ជាតិហេតុអ្វីបានអ្នកដឹកនាំយើងធ្វើអញ្ចឹងត្រង់ចំណុចនេះប្រតិភូគុណភេតធម៌របស់គុណផននឹងធ្វើការបកស្រាយជុំវិញបញ្ហាអ្នកដឹកនាំខ្មែរត្រូវអំពើហើយហេតុអ្វីបានពលរដ្ឋខ្មែរជឿនឹងទៅអំពើត្រូវអំពើគឺគេរុញឲ្យព្រះមហាក្សត្រឡាយព្រះហួរត្រូវអំពើគឺគេរុញឲ្យអ្នកដឹកនាំយើងបន្តរកី40ឆ្នាំអត់ចប់ហើយហេតុអ្វីបានពលរដ្ឋខ្មែរត្រូវការជឿលើអំពើទាំងអស់នេះសូមរដ្ឋាភិបាលដែលគូនទេតតមករួមប៉ុន្តែគឺការបកស្រាយពន្យល់ញាតិញោមក្រានមួយជាបឋមសូមក្រាបថ្វាយបង្គំអង្គបុត្របន្តិញចម្រើនពរញោមញាតិពុទ្ធបរិស័ទទាំងអស់ថ្វាយបង្គំព្រះមហាថេរដែលបានចូលស្ដាប់ហើយធ្វើការរកអានដល់អនុថេរចម្រើនពរញោមញាតិពុទ្ធបរិស័ទទាំងអស់ខ្ញុំកណាត្មារំលឹកចូលរួមថ្ងៃនេះសូមឆ្លុះបញ្ចាំងពីរឿងអបិយជំនឿខ្លះដែលប្រសងខ្មែរយើងនៅតែមានជំនឿងប់ងល់ហើយកំពុងតែដឹកនាំពុទ្ធបរិស័ទឲ្យជឿងប់ងល់ខ្វះបញ្ញាខ្វះជំនឿប្រកបដោយជំនឿលក្ខណៈវិទ្យាសាស្ត្រចម្រើនពរហើយ
សូមឆ្លុះបញ្ចាំងនឹងក៏សូមខន្តីអភ័យទោសជាមុនពីសំណាក់ញាតិញោមពុទ្ធបរិស័ទជាខ្មែរអ៊ីស្លាមដែលកំពុងរស់រាននឹងជីវិតនៅក្នុងស្រុកខ្មែរយើងនេះខ្ញុំកណាត្មាកាលពីនៅក្មេងមកឮសូរថាចាមបកែធ្វើអំពើណាស់ហើយគឺគេមានជំនឿមានលេខាការគិតពិចារណាថែរសាអភ័យជំនឿរបស់គេចម្រើនពរប៉ុន្តែរហូតដល់ពេលនេះគឺជំនឿឬក៏អំពើចាមទាំងឡាយដែលចេះដឹងមន្តអាគមគាថានោះគឺมันបានជួយស្អីដល់ប្រទេសជាតិមាតុភូមិរបស់ចាមទេទីបំផុតគឺនគរចម្ប៉ាត្រូវរលាយក្រមការឈ្លានពានក្រមអំពើល្បិចកិច្ចកលរបស់ជនជាតិយួនដូច្នេះរឿងទាំងអស់នេះជារឿងត្រូវពិចារណាសម្រាប់កូនខ្មែរគ្រប់ជំនាន់ត្រូវសិក្សាពិចារណាបើផ្អែកទៅតាមទ្រឹស្ដីពុទ្ធសាសនាព្រះអង្គទ្រង់សម្ដែងថាល្បែង3ប្រការល្បែងស្រីល្បែងស្រាល្បែងភ្នាល់ទាំងឡាយហើយពាក្យថាអំពើនេះញាតិញោមជាច្រើនតែមានជំនឿជឿជាក់ថាដាក់ទៅហាមពោះដាក់ទៅធ្វើឲ្យមនុស្សនឹងវិកលចរិតធ្វើឲ្យមនុស្សឈួតលីលាធ្វើឲ្យមនុស្សនឹងបាត់បង់ស្មារតីជាដើមបើផ្អែកតាមទ្រឹស្ដីពធរបស់ព្រះសម្មាសម្ពុទ្ធនឹងគ្រឿងពង្វក់ផ្លូវចិត្តនេះគឺជារឿងដែលមនុស្សទាំងឡាយជួបប្រទះហើយប្រទេសជាតិខាងយើងគេធ្វើព្យាយាមរៀបចំរបៀបកិច្ចការនឹងដោយថាលបែងស្រីលបែងស្រាលបែងភ្នំឬក៏គ្រឿងពង្វក់ស្មារតីបំពុលសង្គមដើម្បីបំផន់ប្រវត្តិសាស្ត្រលបិចកិច្ចការការទូតលបិចនយោបាយដែលគេដាក់គេចងយើងកុំឲ្យយើងរត់រួចកុំឲ្យយើងងាកគ្រិចេញពីក្លេរបស់គេចម្រើនពរនេះហើយដែលលោកហៅថាអំពើដែលគេធ្វើសម្រាប់ពង្វក់ស្មារតីសម្រាប់អ្នកនយោបាយអានឹងជារឿងធំណាស់សម្រាប់បំផ្លាញជាតិរបស់យើងហើយបើអំពើដែលគេធ្វើសម្រាប់គូសង្សារទាំងឡាយអានឹងវាអត់មានគ្រោះថ្នាក់អីសម្រាប់ដល់ជាតិដល់សង្គមយើងប្រមាណទេអានេះវាជារឿងបុគ្គលប៉ុន្តែបើអ្នកនយោបាយណានៅលុះក្នុងអំណាចនៃអារម្មណ៍ទាំងឡាយគេហៅថាកាមអារម្មណ៍ដូចថារូបសម្លេងក្លិនរសសម្ផស្សជាដើមអ្នកនយោបាយដែលត្រូវអំពើនឹងហើយគឺมันងាយនឹងដកខ្លួនរួចទេជាមនុស្សស្រវឹងជាមនុស្សវង្វេងជាមនុស្សគឺថាបាត់បង់ស្មារតីលែងគិតផលប្រយោជន៍ជាតិជាដើមអញ្ចឹងហើយល្បិចកិច្ចកលនយោបាយរបស់យួនគេរៀបចំល្បិចកិច្ចកលបំផ្លាញបំភ្លៃប្រវត្តិសាស្ត្រជារឿងមួយហើយប៉ុន្តែរឿងដែលគេកំពុងតែរៀបចំហើយគេបានរៀបចំគេបានជោគជ័យមកហើយឧទាហរណ៍ដូចជាស្ដេចជ័យជេដ្ឋាទី2នេះហើយជាល្បិចជាអំពើដែលគេធ្វើមកលើប្របាទជ័យជេដ្ឋាទី2ហើយលងខ្លួនរហូតបាត់បង់ទឹកដីកម្ពុជាដ៏ធំធេងកម្ពុជាក្រមដ៏ធំធេងគឺល្បិចស្អីជាអំពើស្អីអំពើនេះគឺជាការពង្វក់ស្មារតីបើយើងត្រូវការស្រីនឹងគេយកស្រីមកឲ្យដូចជាប្របាទជ័យជេដ្ឋាទី2អញ្ចឹងចំណុចនេះហើយបើកាលណាលោកត្រូវអំពើនឹងហើយដោយសារលងក្នុងសម្រស់កៅរូបលងក្នុងសម្លេងលងក្នុងក្លិនលងក្នុងរសក្នុងសម្ផស្សជាដើមហើយអ្នកនយោបាយយួនគឺគេបានរៀបចំគិតច្រើនណាស់ទាក់ទងនឹងបញ្ហានឹងដូចឧទាហរណ៍ថ្មីថ្មីនេះឬក៏ប្រវត្តិសាស្ត្រយើងឬក៏អ្វីដែលកំពុងតែកើតមាននៅក្នុងស្រុកខ្មែរយើងបច្ចុប្បន្ននេះគឺថានាយទាហានពលទាហានត្រូវតែទៅរៀននៅវៀតណាមទៅរៀនសូត្រចំណេះនៅវៀតណាមដូច្នេះហើយគេបំពាក់បំប៉នស្មារតីឲ្យមន្ត្រីនឹងមានប្រពន្ធក្មេងមានសង្សារជាយួនមានប្រពន្ធចង់ឲ្យជាដើមហ
ហើយគេរៀបចំវានឹងហើយអានឹងហើយជាអំពើរបស់គេដែលគេយករូបគេយករូបនឹងទៅតាក់គេយករូបនឹងទៅដាក់ដើម្បីឲ្យអ្នកនយោបាយដើម្បីឲ្យពួកនឹងពលវង្វេងលងក្នុងសម្រាប់នឹងចម្រើនពរព្រះសម្មាសម្ពុទ្ធនៃយើងកាលដែលព្រះអង្គកើតជាបរមពុរិស័ទនោះក៏ព្រះអង្គធ្លាប់លងក្នុងនឹងធ្លាប់ត្រូវអំពើគឺកាមារម្មទាំងឡាយដែលវាមកប៉ះវាមកញ៉ាំងជីវិតរបស់ព្រះអង្គនឹងឲ្យវង្វេងឲ្យវង្វាន់ឲ្យភ្លេចស្មារតីដែរឧទាហរណ៍ព្រះអង្គកើតជាកងោកមាសណាគេយកសត្វកងោកញីមកទៀកបានហើយមហាក្សត្រយើងដែលបាត់បង់ទឹកដីហើយខ្មែរយើងបច្ចុប្បន្នដែលដូចថាធ្លាក់ខ្លួនមកដល់កម្រិតនឹងហ្នឹងគឺដោយសារតែមេដឹកនាំខ្មែរវាស្ថិតនៅក្នុងអំណាចនៃទាំង3ហ្នឹងបាទអ្នកណាត្រូវការពលដោយស័កដោយយោះគឺគេយកស័កយកយោះយកអ្វីហ្នឹងយកមកទៀកយើងឧទាហរណ៍ដូចគេថាគេចាប់ប្របាកចាប់អង្គញាសើនគួយបានដោយសារពុជួយគួងលុះក្នុងអំណាចនៃលៀបសការៈដែលគេឲ្យបន្តិចបន្តួចមករៀបការប្រាប់យួនទៅយួនក៏គេចាប់បានចំណងពគេចាប់បានប្របាទលោកអង្គញាសើនគួយហើយករណីលោកប៉ែនសវណ្ណដែលថាលិចធ្លាយរឿងលោកប៉ែនសវណ្ណមិនចូលរួមបំផ្លាញជាតិមិនអនុញ្ញាតឲ្យយួនគេមកប្លន់ទឹកដីមិនអនុញ្ញាតឲ្យយួនគេធ្វើគឺថាបញ្ចូលជនជាតិគេរំកិលព្រំដែនគេមកចូលទឹកដីខ្មែរហ្នឹងគឺដោយសារឯដោយសារគេបំពុលគណៈបកប្រជាជននឹងបានកាលនោះគឺលោកហ៊ុនសែននឹងខ្លួនឯងទៅចាប់លោកប៉ែនសវណ្ណនៅក្នុងផ្ទះលោកប៉ែនសវណ្ណហ្នឹងហើយអាហ្នឹងហ่ะដូចថាគេឲ្យខ្មែរគេយកល្បិចកិច្ចកលនយោបាយគេឲ្យខ្មែរហ្នឹងបែកបាក់ឲ្យខ្មែរហ្នឹងលងនៅក្នុងលៀបសក្ការៈលងនៅក្នុងបុណ្យស័ក្តិហើយរហូតដល់ពេលឥឡូវនេះមិនត្រឹមតែមន្ត្រីនាយទាហានពលទាហានទៅរៀននៅយួនហើយគេបំពាក់បំពន់ឲ្យមានប្រពន្ធយួនទេសូម្បីតែប្រសង់ខ្មែរមួយចំនួនហ្នឹងក៏គេឲ្យទៅធ្វើកម្មសិក្សាគេឲ្យមានតំណាក់តំណងជាមួយយួនហើយគេទៅគេរៀបចំឲ្យមានស្ត្រីក្មេងក្មេងអីមកទទួលមកបដិសន្ធារៈជារបៀបលួងលោមជារបៀបទន់ភ្លន់ជារបៀបគឺថាពិធីការទូតគោរពអោនលំទោនចម្រើនពរដល់ហើយបើសិនជាយើងភ្លេចភ្លាំងអណាយើងលងក្នុងសម្រស់ហ្នឹងយើងលងក្នុងរូបយើងលងក្នុងសម្លេងយើងលងក្នុងក្លិនយើងលងក្នុងសម្ផស្សហ្នឹងអាហ្នឹងហើយជាអំពើដែលគេធ្វើមកលើយើងអំពើមួយទៀតដែលគេបំភ្លៃប្រវត្តិសាស្ត្រដែលញាតិញោមបានស្ដាប់ប្រសងស្ដាប់អ្នកស្នេហាជាតិយើងស្ដាប់អ្នកប្រាជ្ញស្ដាប់បណ្ឌិតសពប្រុសដែលបានបកស្រាយបង្ហាញមកហើយគឺថារឿងខ្មែរក្រហមកើតមករហូតដល់គណៈបកប្រជាជនហ្នឹងក៏ជាខ្មែរក្រហមហើយគណៈបកប្រជាជនមកដែលខ្មែរក្រហមពីដើមមកយួនអ្នកបកកើតហ្នឹងតាំងពីឆ្នាំ1952មកអសំទោសឆ្នាំ1951មកខ្មែរវៀតមិញហ្នឹងគឺគេបកកើតគណៈបកបដិវត្តប្រជាជនកម្ពុជាគណៈបកប្រវត្តិប្រជាជនកម្ពុជានឹងហើយជារឹសគល់គណៈបកប្រជាជនសពថ្ងៃហ្នឹងដែលពីដើមមកមានសឹងងុកមិញឬក៏ផាំវណ្ណហោឬក៏អាចារ្យមានមនុស្ស3នាក់ហ្នឹងមានឈ្មោះតែមួយទេមានទូសមុទ្រច័ន្ទសម័យនួនជាសោភឹមជាដើមហើយមនុស្សទាំងហ្នឹងហើយជារឹសគល់នៃគណៈបកប្រជាជនសពថ្ងៃហ្នឹងហើយប៉ុន្តែគណៈបកបដិវត្តប្រជាជនកម្ពុជាកាលនោះដែលចេញមកទៅជាខ្មែរក្រហមហ្នឹងដោយថាខ្មែរក្រហមមាន2ក្រុមអាខ្មែរក្រហមមួយក្រុមនោះគឺស្ដាប់បង្គាប់យួនហើយខ្មែរក្រហមមួយក្រុមដូចក្រុមនួនជាក្រុមអៀងសេរីក្រុមប៉ុលពត
ខៀវសំផននេះមានមនសិការស្នេហាជាតិគួសំដងអស់នឹងហើយដែលជាសត្រូវរបស់យួនយួនគេទម្លាក់គេលើកបតុកខ្មែរក្រហមដែលគេលើកបតុកខ្មែរក្រហមដែលគ្រប់ត្រដែលធ្វើតាមគេដែលធ្វើតាមនយោបាយរបស់គេចម្រើនពរដូច្នេះហើយឥឡូវនេះគេបខំឲ្យខ្មែរក្រហមគឺគណៈបកប្រជាជនសពថ្ងៃហ្នឹងទទួលស្គាល់ថាជានយោបាយដែលគេជួយបង្រួបបង្រួមនយោបាយដែលគេជួយធ្វើឲ្យខ្មែរសន្តិភាពជានយោបាយដែលគេជួយផ្ដួលខ្មែរក្រហមប៉ុន្តែតាមពិតគឺខ្មែរក្រហមតែមួយមកកាន់អំណាចគាត់ថាខ្មែរក្រហមមួយវាមិនគោរពយួនខ្មែរក្រហមមួយគោរពយួនអីចឹងទៅអញ្ចឹងគេបំផ្លាញពួកណាដែលមិនគោរពយួនហ្នឹងខ្ញុំកណាឆ្លោះសង្ខេបសង្ខេបបង្ហាញមកហ្នឹងចង់ដាស់ស្មារតីប្រសង់បច្ចុប្បន្ននេះដែលលោកនៅដឹកនាំពុទ្ធបរិស័ទឲ្យជឿរឿងអាគមគាថាហ្នឹងហើយចង់បញ្យល់ពាក្យថាស្អីទៅអាគមអាគមហ្នឹងគឺថារឿងស្អីដែលគេពង្វក់គេបញ្ចូលមកឧបមាថាបើគាថាគេបញ្ចូលគាថាមកបល័យឬក៏ក្បួនស្អីគេបញ្ចូលមកប៉ុន្តែអាល្បិចកិច្ចកលរបៀបបង្វែងដានពង្វក់ស្មារតីទាំងអស់ដែលគេរៀបចំឡើងជាឈុតឆាកឲ្យមនុស្សលងឲ្យមនុស្សបាត់បង់ស្មារតីឲ្យមនុស្សភ្លេចគិតពីជាតិឲ្យមនុស្សភ្លេចគិតពីប្រយោជន៍សង្គមឲ្យមនុស្សគិតតែរឿងប្រយោជន៍ផ្ទាល់ខ្លួនអាទាំងអស់នឹងហើយគឺសុទ្ធតែជាអំពើណាអំពើពាក្យថាអំពើហ្នឹងបើយើងនិយាយតាមភាសាបាលីគេហៅកម្មៈគឺអំពើបង្វែងដានប្រវត្តិសាស្ត្រឲ្យខ្មែរយើងភ្លេចប្រវត្តិសាស្ត្រគឺគេបានធ្វើមកហើយគឺថាអត់ឲ្យខ្មែរយើងរៀនប្រវត្តិសាស្ត្រទេអំពើដែលគេធ្វើឲ្យយើងពុលគេបានធ្វើមកហើយគឺគ្រឿងញៀនកន្លែងណាក៏គ្រឿងញៀនគ្រឿងស្រវឹងដែរនៅតាមផ្លូវកន្លែងណាក៏ផ្សាយស្រាដែរជាមោទនភាពណាអ្នកណាផឹកទៅមានកម្លាំងបើកម្លាំងអំពើដែលគេរំលោភបំពានព្រំដែនយើងអាហ្នឹងក៏ជាអំពើដែរដែលគេធ្វើមកអំពើគឺគេយកដីសម្បត្តិសេដ្ឋកិច្ចដែលគេផ្ទេរពីស្រុកមួយទៅស្រុកមួយឧទាហរណ៍នៅខេត្តរតនគិរីដីប្រមាណជាង 40,000 ហិកតាដែលគ្រប់គ្រងដោយកងទ័ពយួនពីដើមមកវាមិនមែនជារបស់កងទ័ពយួនប៉ុន្តែជាយើងសម្បត្តិសេដ្ឋកិច្ចរដ្ឋាភិបាលហ៊ុនសែនហ្នឹងសម្បត្តិសេដ្ឋកិច្ចឲ្យក្រុមហ៊ុនឯកជនអញ្ចឹងគេធ្វើល្បិចកិច្ចកលបង្វែងដានដូរពី1ទៅ1ពី1ទៅ1ទៅដល់ក្រុមហ៊ុនយួនដែលគ្រប់គ្រងដោយកងទ័ពវៀតណាមជាង 40,000 ហិកតានៅតាមព្រំដែនរតនគិរីអាហ្នឹងជាអំពើដែលគេធ្វើដើម្បីល្បិចគ្រប់យ៉ាងគេធ្វើដើម្បីយកជាតិរបស់យើងហើយខ្មែរយើងយើងអត់គិតទេយើងនៅតែរក្សារឿងមុនអាគមគាថាអូមអាមហ្នឹងតើមុនអាគមគាថាអូមអាមដែលយើងបញ្ចូលបញ្ចុះហ្នឹងតើដាក់ដែលដាក់ឲ្យមានដឹកនាំយួនណាឈួតមួយទេបើយើងខ្លាំងបើយើងការពារបានអាទាំងអស់ហ្នឹងហើយចង់ដាស់ស្មារតីញាតិញោមថាប្រសងអង្គណាដែលលោកចាញ់រូបភាពហ្នឹងគឺជារឿងឈួតជារឿងដឹកនាំពុទ្ធបរិស័ទឲ្យខុសជារឿងដឹកនាំពុទ្ធបរិស័ទឲ្យវង្វេងវង្វាន់សពថ្ងៃរឿងយន់រឿងគាថាមុនអាគមនេះជារឿងផ្លូវចិត្តមួយជារឿងដូចថាគេហៅចិត្តសាស្ត្រមួយប៉ុន្តែរឿងទាំងអស់ហ្នឹងមានអតិពលសម្រាប់អ្នកនយោបាយទេមានអតិពលសម្រាប់អ្នកសិក្សារៀនសូត្រទេគឺបានសម្រាប់តែមនុស្សល្ងង់បានតែការពុតផកខោដើម្បីប្រយោជន៍ផ្ទាល់ខ្លួនតែប៉ុណ្ណោះហើយលើកឧទាហរណ៍ជាក់ស្ដែងដែលយើងធ្លាប់គិតថាជនជាតិចាមប្រកែធ្វើអំពើណាតើជនជាតិចាមទៅធ្វើអំពើស្អីដោយមេដឹកនាំជួននឹងវង្វេងស្បាក់ហើពោះបាត់បង់ស្មារតីប្រគល់ទឹកដីឲ្យចាមវិញអត់ទេញាតិយោអញ្ចឹងអំពើទាំងឡាយណាដែលគេធ្វើមកលើយើងសពថ្ងៃនេះបើនិយាយតាមព្រះសម្មាសម្ពុទ្ធនឹងគឺថាមាន5រូបសំឡេងក្លិនរសសំភ័ស
រូបបានន័យថាមនុស្សយើងត្រូវការរូបយុវជនយុវតីទាំងឡាយឈួតវង្វេងដោយសារតែរូបហ្នឹងហើយបានអ្នកណាមិនបានគិតពិចារណាគឺយករូបហ្នឹងទៅធ្វើយករូបគឺជាអំពើមួយដើម្បីបំពុលឲ្យមនុស្សហ្នឹងពុលឈ្លក់វង្វេងដោយសារឃើញរូបហ្នឹងយកសំឡេងហ្នឹងទៅបំពុលបំពួកឲ្យមនុស្សហ្នឹងពុលដោយសារតែសំឡេងហ្នឹងចឹងហើយបានព្រះអង្គសម្ដែងថាតថាគតពិចារណាមិនឃើញទេនៅសត្វជាតិឯណាមួយដែលផ្សាយទៅហើយធ្វើឲ្យបេះដូងបរោះញាប់ញោកឆ្លក់វង្វេងដូចជាសម្លេងស្ត្រីគ្មានអញ្ចឹងអញ្ចឹងគឺថាក្រុងហូជីមិញក្រុងហាណូយគឺគេរៀបចំច្បាស់ណាស់មិនតថាគតពិចារណាមិនឃើញទេនៅសត្វជាតិឯណាមួយដូចជារូបជាដើមដែលផ្សាយទៅហើយបំពុលពង្វក់ស្មារតីដោយប៉ះចាក់ខុបបរោះទៅឲ្យបរោះវង្វេងវត្តដោយសាររូបហ្នឹងគឺគ្មានទេអញ្ចឹងហើយអ្នកនយោបាយញាតិញោមមើលពលដោយសារអីដោយសាររូបល្អណាគេហៅថាមាន3អំណាចបុណ្យស័ក្តិហើយនឹងអាមួយគេអ្នកណាត្រូវការអំណាចឲ្យអំណាចអ្នកណាត្រូវការលុយឲ្យលុយអ្នកណាត្រូវការស្រីឲ្យស្រីអ្នកណាត្រូវការស្រាឲ្យស្រាអញ្ចឹងបើនិយាយពីរឿងដីប្រេងសម្បត្តិសេដ្ឋកិច្ចដែលក្រុមហ៊ុនយួនចូលមកគ្រប់គ្រងសោកថ្ងៃដោយកងទ័ពយួននោះគឺថាខ្មែរយើងចូលអត់ចុះទេនេះបើតាមប្រសាសន៍ដែលលោកបណ្ឌិតកែមលីលោកបានស្រាវជ្រាវចូលអត់ចុះទេហើយមេឃុំយើងមេភូមិដែលទៅបានតែមើលពីក្រៅឯងគេឲ្យលុយបន្តិចបន្តួចមកទៅសើគេថាគេល្អអាហ្នឹងឯងជាអំពើដែលគេធ្វើមកលើខ្មែរយើងហ្នឹងរូបភាពគ្រប់បែបយ៉ាងហើយអំពើអីទៀតដែលគេធ្វើមកច្រើនណាស់ញាតិញោមបើខ្មែរយើងណាពុលចំណីអាហារអាហ្នឹងឯងជាអំពើដែលគេបំពុលមកខ្មែរយើងណាដែលពុលដោយសារយើងបាត់បង់សញ្ជាតិដោយសារយើងត្រូវការលុយគេឲ្យលុយមកយើងឲ្យសញ្ជាតិទៅគេណាអូយើងពុលផ្នែកប្រវត្តិសាស្ត្រយើងអត់ដឹងប្រវត្តិសាស្ត្រខ្មែរយើងដែលបានរួចខ្លួនឆ្នាំ1993ដោយសារអន្តរជាតិប្រទេសលោកខាងលិចគេបានជួយយើងផងហើយដោយសារចលនាខ្មែរយើងនៅតាមជាយដែនយើងវាយដើម្បីបណ្ដេញជនជាតិបណ្ដេញកងទ័ពយួនចេញពីទឹកដីខ្មែរយើងផងហើយគេជួយដោះអំពើយើងដែរអាហ្នឹងបើយើងនិយាយតាមបៀបអបិយជំនឿដែលញាតិញោមមិនដែលបានគិតនោះគឺថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23តុលាឆ្នាំ1991គេបង្គាប់ថាសន្ធិសញ្ញាឬក៏កិច្ចព្រមព្រៀងទាំងឡាយណាដែលហ៊ុនសែនធ្វើក្នុងពេលដែលយួនចូលមកឈ្លានពានទៀតអញ្ចឹងអន្តរជាតិគេអត់ដែលទទួលស្គាល់ថាថ្ងៃ7មករាជាថ្ងៃដែលយួនចូលមករំដោះទេចុះចម្លែកអីដែលខ្មែរយើងក្នុងឋានៈជាពរាជជាផងក្នុងឋានៈជាមេដឹកនាំផងហើយជាប្រជាពលរដ្ឋផងយើងនៅបាត់ភ្នែកយើងនៅធ្វើកោតធ្វើត្រង់ដល់ណាទៀតបើអន្តរជាតិគេអត់ទទួលស្គាល់អាហ្នឹងគឺអន្តរជាតិគេជួយដោះអំពើគឺការបង្វែងប្រវត្តិសាស្ត្រយើងហ្នឹងហើយដោះអំពើយ៉ាងម៉េចគេថាសន្ធិសញ្ញាទាំងឡាយណាឬក៏កិច្ចព្រមព្រៀងទាំងឡាយណាដែលហ៊ុនសែនធ្វើក្នុងពេលដែលហ៊ុនសែននៅក្រមបង្គាប់យួនគឺត្រូវនិរាករត្រូវមោឃៈត្រូវលុបចោលទាំងអស់ប៉ុន្តែរហូតដល់ពេលនេះគឺហ៊ុនសែននឹងហើយអត់ព្រមដកខ្លួនចេញពីអំពើរបស់យួនដែលគេឈ្លានពានទេអំពើដែលគេបំភ្លេចប្រវត្តិសាស្ត្រអត់ទេគឺថាមានតែព្យាយាមចងមានតែព្យាយាមទទួលយកអំពើគេមានតែព្យាយាមទទួលយកលក្ខខណ្ឌដែលគេធ្វើមកអញ្ចឹងគឺថាខ្ញុំកណានិយាយដោយសង្ខេបបង្ហាញសេចក្តីថាពាក្យថាអំពើក្នុងទីនេះគឺគ្រឿងបំពុលបំផ្លាញសតិសម្បជញ្ញៈគ្រឿងបំពុលបំផ្លាញអារម្មណ៍ទាំងឡាយមានកាមអារម្មណ៍ដែលគេបញ្ចូលតាមភ្នែកតាមត្រចៀកតាមច្រមុះតាមដាក់តាមកាយតាមចិត្តនឹង
និងជាអំពើដែលពុលហើយបើនិយាយពីក្របខណ្ឌលោកសង្ឃវិញលោកសង្ឃណាដែលពុលនៅក្នុងរូបភាពនៃអំពើដែលគេដាក់មកហ្នឹងគឺវិលាសភេទជាលោកសង្ឃអញ្ចឹងហើយបងហ្នឹងហើយមិនឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងលងខ្លួនហើយញាតិញោមនៅតែលងខ្លួនជឿថាអូអំពើហ្នឹងបើកាលណាលោកធ្វើអញ្ចឹងទៅលោកឬថាការពារអាហ្នឹងជាសម្បត្តិវប្បធម៌ជាតិជាមរតកជាតិជាប្រពៃណីជារបស់ដូនតាញាតិញោមនៅតែប្រកាន់ជឿខុសហើយនៅតែលងខ្លួននឹងទុកឱកាសឲ្យបកគលខលខូចខ្លះប្រើប្រាស់រូបភាពនឹងបោកញាតិញោមបើសិនជាអំពើមានអធិបុលមែនគឺថាអ្នកនយោបាយមិនអាចគេចផុតទេធ្វើអំពើឲ្យអ្នកនយោបាយចុកពោះធ្វើអំពើឲ្យអ្នកនយោបាយនឹងបែកពោះធ្វើអំពើឲ្យអ្នកនយោបាយនឹងហើមពោះបានហើយប៉ុន្តែវាអត់មានអធិបុលអីញាតិញោមគឺថាអាល្បិចកិច្ចការនយោបាយរបស់គេដែលគេបញ្ចូលមកដើម្បីបំពល់សង្គមយើងនេះគឺគ្រប់រូបភាពមកអាហ្នឹងហើយជាអំពើដែលគេធ្វើមកលើខ្មែរយើងឲ្យខ្មែរយើងវង្វេងអោគេឲ្យលុយបន្តិចមកឲ្យសញ្ជាតិទៅគេឲ្យលុយបន្តិចមកឲ្យគេចូលមកនៅតាំងទីលំនៅខុសច្បាប់គេឲ្យលុយបន្តិចមកគឺថាផ្លិចគិតណាលែងគិតពីផលប្រយោជន៍ជាតិអញ្ចឹងយួនគឺថាបើគេបំផ្លាញបំភ្លៃវត្តសាសនាបានគេបំភ្លៃគេរំលោភបំពានព្រំដែនបានគេរំលោភបំពានគេទិញក្បាលបានគេទិញគេឲ្យស្រីបានបើសិនជាពលដោយស្រីគេឲ្យស្រីពលអំណាចបានគេឲ្យពលអំណាចលោកប៉ែនសវណ្ណដោយសារតែគាត់អត់ព្រមទទួលយកមុខមាត់អត់ព្រមទទួលយកលក្ខខណ្ឌរបស់យួនហើយដែលយួនគេត្រូវចាប់គាត់នឹងហើយគេលើកអ្នកណាគឺគេលើកលោកហ៊ុនសែនដោយសារលោកហ៊ុនសែនព្រមទទួលយកអំពើរបស់គេដែលគេដាក់លក្ខខណ្ឌឲ្យជាបន្តបន្ទាប់នឹងឯងហើយគាត់ដូចថាក្បត់មនសិការក្បត់ក្រុមបកពួករបស់គាត់ដែលថាពីតាមដែលគាត់ជាកូនចៅរបស់លោកប៉ែនសវណ្ណផងនោះគឺគាត់ហ៊ានដឹកនាំទ័ពនឹងទៅចាប់លោកប៉ែនសវណ្ណដើម្បីឲ្យបញ្ជូនទៅឲ្យយួនទៀតណាចម្រើនពរអាហ្នឹងចង់និយាយថាដោយសារគាត់ត្រូវនឹងអលេថាកំណត់ចិត្តរបស់គាត់នឹងវាលុះក្នុងអំណាចនៃលៀបសការៈចង់បានមុខចង់បានមាត់ទៅគិតផលប្រយោជន៍បុគ្គលគិតផលប្រយោជន៍បពួកគាត់គិតផលប្រយោជន៍ខ្លួនគាត់ផ្ទាល់មិនបានគិតផលប្រយោជន៍ជាតិហើយវាពុលមកគឺថាសូម្បីតែអន្តរជាតិគេនៅជួយគេប្រកបឲ្យថាឲ្យលុបចោលអាសន្ធិសញ្ញានឹងហើយក៏មិនព្រមលុបទៀតអាសន្ធិសញ្ញានឹងនាំឲ្យខ្មែរបាត់ទឹកដីទឹកសមុទ្រជាដើមបាត់ទឹកសមុទ្របាត់កោះត្រល់ជាដើមជាដើមបោះអញ្ចឹងខ្ញុំកណាសូមសង្ខេបសង្ខេបប៉ុណ្ណឹងចុះទុកប្រគេនព្រះអង្គសម្រាប់ពលឲ្យបើមានសំណួរអីចោតមកខ្ញុំកណានឹងព្យាយាមបកស្រាយទៅរឿងបញ្ហានឹងទៀតកណាអរគុណព្រះអង្គគេតធម្មរូបបន្ថនអរគុណចិនតនពោសាជាថ្មីដល់ញាតិញោមដែលបានចូលមកថ្វាយអង្គមតាមដានស្ដាប់ហើយផ្ដល់នូវការគាំទ្រខ្ញុំកណាអាត្មាទាំងពីរព្រះអង្គដែលរងចាំមើលក្រែងញាតិញោមមានសំណួរប៉ុន្តែខ្ញុំកណាអាត្មាបានសម្លឹងមើលមិនទាន់មានសំណួរមានតែចម្ងល់ហើយវិលជួយបន្ថែមទៅលើខ្លឹមសារនៃការបកស្រាយរបស់ព្រះរាជគុណធិតធម្មរូបបន្ថនញាតិញោមពាក្យស្រួលមួយទៀតអំពើហ្នឹងគឺប្រេមោតសកម្មភាពចម្រើនពរបល័យកម្មៈប្រេមោភាសាខេមរៈភាសាថាអំពើប្រែទៅមកជឿនទៀតកាត់សេចក្តីងាយយល់មានន័យថាសកម្មភាពចម្រើនពរអញ្ចឹងយើងមើលអ្នកដែលត្រូវអំពើគឺអ្នកដែលទទួលបញ្រើសកម្មភាពគេឥឡូវខ្មែរយើងឧទាហរណ៍ទូអង្គអតីតព្រះបរមរតនកោដ្ឋដែលត្រូវអំពើយាយមនិចសពណាយនេះទោះបីជាព្រះបៃតាព្រះមេដារបស់ទ្រង់ហាមមិនអោយទទួលអំពើក៏ដោយក៏គេយកអំពើដោយព្រះគុណធិតធមរូបបុធនបានចម្រើនពរជូននិងប្រគិនបកណាគុណម្ចាស់គ្រប់អង្គហើយថាអំពើគឺគេប្រើរូបភាព
រੂបសម្លឹងសម្លេងរស់ខោពីអីហ្នឹងគេយកអានឹងមកដាក់ដូចនេះគេមើលមកស្ដាច់ខ្មែរដាក់អំពើប្រភេទណាត្រូវគឺគេដាក់រੂបដាក់សម្លេងដាក់ក្លិនក្លិនយាយមនិចហ្នឹងដល់ដាក់រੂបដាក់សម្លេងដាក់ក្លិនយាយមនិចមកគេធ្វើអំពើហ្នឹងត្រូវអញ្ចឹងហើយបានឃើញញាតិញោមឡើងមកនៅក្នុងទីនេះថាមិនអំពើទេតែគុំគឺគេស្រាវជ្រាវយកខ្សែស្រឡាយយកទៅលៀងគូក្បាលអានឹងហើយជាអំពើញោមអាការស្រាវជ្រាវរោគខ្មែរណាដែលចូលចិត្តស្រីគេយកមីដើមទៅចូលចិត្តស្រីយកស្រីមកដាក់ជាសកម្មភាពជាអំពើអានឹងហើយអំពើញោមហើយញាតិញោមខ្មែរយើងជនរួមជាតិខ្មែរយើងយល់ថាអំពើគឺជាមន្តអាគមហើយបើយើងប្រែមន្តអាគមមានន័យថាគេរួមសំគំនិតអញ្ជើញគំនិតមន្តហ្នឹងប្រែថាអញ្ជើញអាគមមាក់ហ្នឹងមកសំជំនឿចិនរានពូអញ្ចឹងគេអញ្ជើញសំជំនឿហ្នឹងឲ្យទៅជាកញ្ចប់នៃការជឿហើយធ្វើសកម្មភាពដាក់ទៅលើបុគ្គលណាមួយឲ្យខ្លាយទៅជាអំពើអញ្ចឹងគេធ្វើអំពើផ្សំនឹងមន្តអាគមមានន័យថាអញ្ជើញរៀបចំគំនិតដែលអាចត្រូវនឹងចិត្តសាស្ត្របុគ្គលត្រូវនឹងបុគ្គលយកទៅដាក់ហើយបើបុគ្គលនឹងព្រមទទួលយកអាគមនឹងត្រូវអំពើចិនរានពូអញ្ចឹងឧទាហរណ៍គេស្រាវជ្រាវមើលយកប៉ែនសវណ្ណទៅដាក់អាគមទៅបញ្ចូលអាគមគឺគេយកទៅរៀននៅហាណូយនឹងគេហៅបញ្ចូលអាគមចិនរានពូឧទាហរណ៍មេតាហានខ្មែរយើងមុននឹងបានឡើងសាក់5មុននឹងបានឡើងមេតាជាការគេយកទៅបញ្ចូលមុនអាគមបញ្ចូលមុនអាគមគឺពន្រៀនវិធីនៃការក្បត់ជាតិខ្លួនឯងគេយកទៅបញ្ចូលមុនអាគមនៅក្រយួនដូច្នេះត្រឡប់មកវិញត្រូវអំពើត្រូវអំពើគឺធ្វើសកម្មភាពបំរើយួនអានឹងហើយយើងយកដែលត្រូវយកទៅត្រឹងផ្លែងពិចារណាឲ្យច្បាស់គេប្រកែសិក្សាស្មាសូមទាញឧទាហរណ៍ពជាពរដ្ឋអង់គ្លេសមាន2 300លានឥណ្ឌាមាន1000លានក៏ប៉ុន្តែខេតអវីបានពលរដ្ឋឥណ្ឌាចេញបោកអង់គ្លេសឲ្យខិតនៅក្រមអាណានិគមអង់គ្លេសដូចប្រចាំមកពីពជាពរដ្ឋឥណ្ឌាគឺមុនអាគមពជាពរដ្ឋឥណ្ឌាចូលចិត្តគឺអបិយជំនឿពួកអ្នកប្រាជ្ញរបស់ជនជាតិអង់គ្លេសគេមកធ្វើការសិក្សាសិក្សាឃើញពជាពរដ្ឋឥណ្ឌាត្រូវការអីគេយកមីដឹកនៅឥណ្ឌាយកប្រាំមិនយកគ្រូរបស់ឥណ្ឌាយកទៅពំពាក1800មកលៀងរត់គណិតលៀងគូបាលឥណ្ឌាឲ្យជឿតាមគេគេរុញមកធ្វើការគ្រប់គ្រងប្រទេសឥណ្ឌាគឺអាណានិគមលើឥណ្ឌាបានជាង200ឆ្នាំយ៉ាងណាមិញខ្មោចហុយជីនមីងក្តីពួកអ្នកដឹកនាំយួនក្តីគេសិក្សាមើលមេដឹកនាំខ្មែរមេដឹកនាំខ្មែរត្រូវការអីបើត្រូវការស្រីគេមានស្រីបញ្ជូនមកស្មាសូមអធិស្រីចំពោះការប្រមាថប្រើពាក្យថាស្រីយកស្រីមកដូរមើលទៅដូចស្រីអត់តម្លៃប៉ុន្តែយើងសិក្សាធ្វើការពិធីនេះសូមញាតិញោមស្រីស្រីកុំយល់ច្រឡំថាពួកអាត្មានឹងមើលមកឃើញស្រីនឹងសិតអាក្រក់ប៉ុន្តែមិនមែនចឹងទេគឺគេយកសម្រស់ស្ត្រីនឹងយកមកទាញហើយបើសិនជាមេដឹកនាំណាព្រមទទួលយកការដាក់មន្តអាគមតាមរូបភាពឬស្រីដាក់បានពីអូនហើយមេដឹកនាំទាំងឡាយណាដែលមើលទៅថាអូនមិនដាច់ហើយព្រមទទួលយកហើយបំរើគេគេអូនភ្លាមឧទាហរណ៍ថាណៃអ្នកដែលត្រូវអំពើខ្លាំងជាងគេហ៊ុនសែននឹងព្រះមហាក្សត្រហ៊ុនសែនត្រូវអំពើគេឲ្យរំលាយគណៈបក្សសង្គ្រោះជាតិគាត់ធ្វើសកម្មភាពរំលាយហើយបើសិនជាមិនរំលាយគណៈបក្សសង្គ្រោះជាតិទេអ្នកប្រជាទីតៃឈ្នះខ្មែរឈប់ត្រូវអំពើអ្នកតំណាងរាស្ត្រខ្មែរអត់ត្រូវអំពើនឹងការរំកិលអេអំពើនឹងការអោយត្រីអំពើនឹងការអោយបុនតហើយនៅពេលនេះគណៈបក្សប្រជាជនដែលទទួល
យកមុនអាគុំពីយូហាណូយមកធ្វើអំពើឲ្យលោកតំណាងរាជគណៈបកសង្គមជាតិទូជន់ឲ្យគណៈបកសង្គមជាតិព្រមធ្វើតាមខ្លួនឈប់ទៅមើលព្រំដែនឈប់និយាយរឿងអំពើពុករលួយឈប់និយាយរឿងយូនរំលោភបំពានមកលើទឹកដីខ្មែរឈប់គិតរឿងផែនទីដូច្នេះគណៈបកសង្គមជាតិតំណាងរាជគណៈបកសង្គមជាតិមានលោកអ៊ុនអ៊ុំសំអានជាដើមថាអានឹងជាអំពើរបស់គេបើពូកើតមិនទៅផលិតព្រំដែនកើតមិនមើលផែនទីកើតមិនធ្វើសកម្មភាពដើម្បីការពារជាតិទេគឺត្រូវអំពើគេត្រូវអំពើដោយសារគេយកមន្តអាគមគឺល្បិចមន្តអាគមមានន័យថាល្បិចចាក់ឲ្យចំបេះដូងបុគ្គលម្នាក់នេះឲ្យជឿលើអីជឿហើយគេធ្វើឲ្យអំពើនឹងដាក់បន្ថែមដូចនេះហើយបើញាតញោមខ្មែរយើងនៅជឿនៅយល់ត្រឹមថាមន្តអាគមគឺជាអបិយជំនឿដាក់ឲ្យមនុស្សស្គត់លើលាកងពស់ព្រាយពស់កើតនេះកើតនោះយើងភ្លេចគឺថាអ្នកដែលកោបងពស់នោះមកកើតទៀតទឹកអ្នកដែលបងពស់នោះដោយសារកលៀនប្រខោយើងអត់បានជឿអានឹងទេយើងជឿថាអំពើពីដាក់ឲ្យត្រូវគ្រូគ្រូដកតើដោះអំពើលើឆាកអន្តរជាតិគឺដោះអំពើដូចម៉េចអន្តរជាតិគេចេះដោះអំពើដោះទី1ដែលយើងមើលឃើញឆ្នាំ91គឺគេរួចឲ្យមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសសំខាន់ជាងគេគឺគេឲ្យយួនដកទៀបចេញពីខ្មែរនឹងអន្តរជាតិគឺដោះអំពើប៉ុន្តែបងប្អូនខ្មែរយើងស្ដេចទាំងនោះនៅពេលហ្នឹងអត់ទទួលយកការដោះអំពើពីអន្តរជាតិទេទៀកហីក៏ដែលយើងមើលឃើញជាក្តែងក្រោយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយគេរួចឲ្យមានការបោះឆ្នោតឆ្នាំ1993បោះឆ្នោត1993ខ្មែរដោះអំពើបានយ៉ាងស្អាតគឺអ្នកប្រជាធិបតេយ្យនៅពេលហ្នឹងគឺគណៈបក្សប្រជាធិបតេយ្យចាត់ទុកជាគណៈបក្សប្រជាធិបតេយ្យឈ្នះឆ្នោតដល់ឈ្នះឆ្នោតយូនគេហៅសែអនុប្រជុំយូនគេហៅសែអនុប្រជុំថាបើសិនជាព្រមឲ្យលោកខាងលិចមកដឹកនាំប្រទេសគេនឹងរលាយរាជវង្សចោលអត់អាចក្រុមរាជបានទេបានសោយរាជទេអញ្ចឹងសែអនុព្រមដេញអង្គការសហជីវជាតិចេញគឺឲ្យមានបង្កើតយន្តការនយោបាយរដ្ឋមន្ត្រីក្បាល2នយោបាយរដ្ឋមន្ត្រីទី1នយោបាយរដ្ឋមន្ត្រីទី2នៅពេលហ្នឹងសែអនុត្រូវអំពើរបស់យូនសែអនុត្រូវមុនអាគមរបស់យូនយូនហៅទៅចូលមុនតាមយាយមនិតយាយមនិតដាក់មុនចូលគូក្បាលសែអនុវឹកនៅពេលហ្នឹងគឺដេញអូនតាក់ចេញហ៊ុនសែនឡើងធ្វើនយោបាយរដ្ឋមន្ត្រីទី2នាយករដ្ឋមន្ត្រីទី2គេរៀបល្បិចគេប្រើអំពើទី2របស់គេលួងឲ្យបងម្ចាស់ក្រមព្រះសម្ដេចក្រមព្រះឲ្យអតីតតិហ៊ានប៉ារ៉ាដែលធ្វើសមារណកម្មពីតំបន់តស៊ូពីជំរំលាលែងឬក៏កាត់បន្ថយតិហ៊ាននៅពីនេះឲ្យម៉ូតូមួយអាសង់ស៊េរី95ហើយឲ្យម៉ាស៊ីនដេកញ្ចាស់មួយនៅពីនេះក្រមព្រះព្រមកាត់ទៀបខ្លួនឯងចូលដល់សល់ទៀបតិចតួចទៀបភាគច្រើនទៀបរដ្ឋកម្ពុជាទៀបរបស់ហ៊ុនសែនគឺធ្វើអំពើទី2ជារដ្ឋបហាទៅណានេះជាអំពើអញ្ចឹងប្រែមកវិញថាសកម្មភាពដែលប្រើល្បិចមុនអាគមនឹងប្រែមកថាល្បិចដាក់ឲ្យត្រូវតាមផែនការមនុស្សកាត់ស្គូគេធ្វើជាល្បិចនេះមកចាក់ទឹកមនុស្សឈឺពោះគេធ្វើជាស្ដោះឧទាហរណ៍មនុស្សទុយតិចគេមកសួតចំអេចំអាមនុស្សស្ដាប់ទៅពាក្យគ្រូសួតចំអេចំអាសើចភ្លេចឈឺរឹងទុយតិចដូច្នេះអាទាំងអស់នេះវាជាល្បិចបើសិនយើងញោមញាតញោមខ្មែរមើលមិនឲ្យឆ្ងាយមើលមិនឲ្យផុតពីល្បិចរបស់យូនទេយើងនៅចេញបោកគេអញ្ចឹងខ្ញុំកណាត្មាគឺថាចូលរួមបន្ថែមខ្លឹមសារអំពីការបកស្រាយអំពីទ្រឹស្ដីប៉ុណ្ណេះវិលមករឿង Head Away បានជាថ្មីថ្មីនេះថ្ងៃទី8ថ្ងៃទី18 19 20ខែធ្នូឆ្នាំ2018កន្លងទៅនេះនៃព្រះមហាក្សត្រនរោត្តមសីហមុនីយាងទៅកាន់ស្រុកយូនត្រឡប់មកវិញព្រមទទួលស្គាល់7មករាជាជនជាតិលោកទៅដល់ទីនោះគេដាក់មុនហើយលោកត្រឡប់មកវិញត្រូវអំពើជាចុះហត្ថលេខាខ្វាក់ស
ុះហត្ថលេខាខ្វាក់ដោយមិនបានគិតថាខ្មែរបាត់ផលប្រយោជន៍ធំយ៉ាងតិចក៏3ដែរផលទី1កាលណាដាក់7មករានឹងឲ្យទៅជាបុណ្យជាតិរដ្ឋាភិបាលមានសិទ្ធិគ្រប់គ្រងដកកញ្ចប់ថវិកាជាតិទៅចាយដូចឆ្នាំនេះចាយ1លានដុល្លារបើយក1លានដុល្លារទៅបង្កើតធារាសាស្ត្រទៅបង្កើតបលាយទឹកបើយើងមើលពលពតមិនមានលុយវិនិយោគ1លាននេះប៉ុន្តែធ្វើទៅលុបទឹកបឹងកពីងពួយបានធ្វើបឹងកពីងពួយទុកឲ្យអ្នកបាត់តំបន់ធ្វើត្រែបានចង់ហ៊ុនសែនចម្រៃអីដកលុយជាតិ1លានដុល្លារធ្វើតែទៅលុបទឹកមួយធ្វើមិនបានដល់ក្មេងប្រើអាទាំងអស់នេះឯងដែលយើងត្រូវយកទៅក្រុមគ្នាពិចារណាថាមានដឹកនាំខ្មែរយើងមានហ៊ុនសែននិងព្រះអង្គនៃសម្ដេចព្រះមហាក្សត្រនរោត្តមសីហមុនីត្រូវអំពើគីយ៉ាញោមបើសិនជាទូអង្គនាយករដ្ឋមន្ត្រីនិងព្រះមហាក្សត្រត្រូវអំពើគីឲ្យតើយើងជាខ្មែរដោះអំពើដោយទីណាឥឡូវខ្មែរបានធ្វើការដោះអំពើដោះអំពើទី1គឺធ្វើបាតកម្មប្រចាំ7មករានៅអូស្ត្រាលីនៅអាមេរិកដោះអំពើទី2គឺការពៀអ្នកប្រជាធិបតេយ្យរួមធ្វើម៉េចឲ្យគណៈបកប្រជាធិបតេយ្យរួមវិញបានដោះអំពើបានដោះអំពើទី3គឺយើងរុញឲ្យសហគមន៍អន្តរជាតិកាត់ផ្តាច់សេដ្ឋកិច្ចដើម្បីឲ្យគណៈបកប្រជាជនងើបឲ្យពួកអ្នករុស្ស៊ីនៅក្បែរហ៊ុនសែននឹងចាប់ផ្ដើមដួលរលំបានយើងដោះអំពើបានបើយើងមិនរកវិធីដោះអំពើប្រភេទនេះទេយើងប្រកាសណាស់នឹងបាត់បង់បរណភាពទឹកដីហើយឥឡូវញាតិញោមគឺថាបើអាត្មានិយាយខុសចង់ជួយនាយករដ្ឋមន្ត្រីនិងព្រះមហាក្សត្រដកលុយជាតិ1លានដុល្លារយើងទៅចាយនឹងត្រូវទេចុះបើជាតិកំពុងតរោគ្រោះប្រជាពលរដ្ឋអត់មានប្រព័ន្ធធារាសាស្ត្រអត់មានបលាយទឹកអត់មានមន្ទីរពេទ្យសមរម្យសាលារៀនអត់មានគុណភាពប្រជាពលរដ្ឋក៏ជំងឺរត់ប្រដេកពេទ្យនៅស្រុកគេចុះបើសិនជានាយករដ្ឋមន្ត្រីនិងព្រះមហាក្សត្រដកលុយ1លានដុល្លារមកធ្វើមន្ទីរពេទ្យមួយឲ្យមានគុណភាពធ្វើមន្ទីរពេទ្យសម្ភពមួយល្អឲ្យស្ត្រីខ្មែរទៅឆ្លងទៅលីតើវាជំនាញប៉ុណ្ណាអាទាំងអស់នេះកាលណាត្រូវអំពើគេគឺអង្វែងនឹងសកម្មភាពពូតលេលើហើយមិនអាចធ្វើរឿងត្រឹមត្រូវឲ្យជាតិសាសបានទេទាំងអស់នេះឯងបើសិនជាញាតញោមលើកថាអូអាត្មាទីអង្គនឹងនិយាយខុសខ្ញុំទៅពិចារណាតើពួកដាច់សក់ងាយនេះអ្នកដើមខ្មែរយើងសក់ងាយនេះត្រូវអំពើដោយអាត្មាទីអង្គរៀបរាប់មែនឬអត់បើត្រូវអំពើអញ្ចឹងមែនអ្វីដែលអាត្មាញាក់ខុយចោះឧទាហរណ៍មួយទៀតការយួនព្រមឲ្យយួនបោះកំពូលព្រំដែនកំពូលព្រំដែនអេកតោភាគីជាអំពើទេជាសកម្មភាពទេជាសកម្មភាពត្រូវអំពើទេព្រោះគេលងលោខ្លួនឯងជាម្ចាស់ប្រទេសទៅឲ្យគេបង្កើតផែនទីនៅប្រទេសគេឲ្យគេរំកិលព្រំដែនតាមអំពើចិត្តគេរំកិលរួចហៅមើលថាគេបោះរួចហើយកំពូលព្រំដែនគេធ្វើនៅត្រកគេគេរៀបរៀបប្រវត្តិសាស្ត្រតាមអំពើចិត្តរបស់គេហើយយើងព្រមទទួលដែរអានឹងហើយគេថាត្រូវអំពើហើយយើងតើការបោះទង្គលព្រំដែននឹងរដ្ឋាភិបាលមានសិទ្ធិប៉ុណ្ណាក្នុងការទៀមទីអត់មានទេដូច្នេះបើញាតញោមលើកថាអាត្មាទាំងពីរអង្គនិយាយនឹងសត្វតខោះឬក៏ខោះខ្ញុំទៅពិចារណាមួយរឿងមួយទៀតខ្មែរយើងត្រូវអំពើគេគណៈកម្មាធិការទី2ក្រោយពីថ្ងៃ7មករា1979យើងឃើញថាយូនពេញបឹងទន្លេសាបពីដើមឡើយយើងឃើញយូននៅក្នុងបឹងទន្លេសាបដើម្បីចិញ្ចឹមជីវិតយកធនធានជលសាស្ត្រខ្មែរយើងគឺត្រីយកទាំងជាសេដ្ឋកិច្ចរបស់យួននិងជាប្រជាពលរដ្ឋគេឲ្យទូទាបានក្រោយមកក្រោយពីអនុវត្តផែនការអំពើ7មករា79គេរុញឲ្យមានយួននៅពេញទីផ្សារគ្រប់ផលិតផលទាំងអស់គឺយួនអ្នកបញ្ជូនមកលក់នៅលើទីផ្សារខ្មែរ
ហើយមិនមែនជញ្ជូនឲ្យអាជីវករខ្មែរលក់ដូរទេគឺពលរដ្ឋយូនអ្នកចូលមកលក់ដោយខ្លួនឯងតែម្ដងនេះជាអំពើទី2ដែលយើងចែកបោកគេយើងត្រូវអំពើគេអនុគ្រោះឲ្យគេចូលមកលក់ពេញទឹកដីយើងអំពើតនកាលទី3គឺដីសម្បត្តិសេដ្ឋកិច្ចពី2003មកដល់2012អស់ជាង3លានហិកតាសុទ្ធតែជាក្រុមហ៊ុនយូនអានឹងហើយអំពើក្រោយពីថ្ងៃ20អខែទី7ឆ្នាំ1979យើងឃើញថាមានយូនពេញទំលីមានយូនពេញសាមានយូនពេញព្រៃអីឡូវបើសិនជាបងប្អូនខ្មែរយើងនៅបន្តត្រូវអំពើជឿស្ដាច់នឹងគឺនយោបាយរដ្ឋនេះតទៅមិនមែនយូនពេញសាយូនពេញទំលីយូនពេញព្រៃទេគឺយូនពេញដីខ្មែរខ្មែរខ្លាយទៅជាអ្នកត្រូវអំពើគេគេប្រើអុយធ្វើអាវីមួយក៏យើងធ្វើតាមគេហើយមកដល់មុខនេះស្មាមានសុខវិធិនិយមនិងមានជំនឿថាអ្នកដែលមិនទៅត្រូវអំពើគឺប្រជាពលរដ្ឋខ្មែរប្រជាពលរដ្ឋខ្មែរយើងនៅបដិសេធរឿងទាំងអស់នេះប៉ុន្តែស្ដេចបេជាឡាយប្រពោះស្មាមិនចង់ចម្រើនពោជួនញាតញោមអោយប្រមាថព្រះមហាក្សត្រទេក៏ប៉ុន្តែសូមអោយញាតញោមធ្វើការថ្លឹងថ្លែងត្រិះរិះពិចារណាតើទង្វើដែលព្រះមហាក្សត្រនោះបំពេញនេះត្រឹមត្រូវបានផលដល់ជាតិទេបើមិនបានផលដល់ជាតិញោមគំត្រូលធ្វើអ្វីចម្រើនពោអញ្ចឹងខ្ញុំកណាថ្មមើលមកមិនឃើញថាមានសំណួរអីដែលត្រូវឆ្លើយដល់ញាតញោមទេខ្ញុំកណាចង់ពង្រឹងការពិភាក្សានេះប្រទីនប្រដេតគុណភិតធមរៈបុណ្យតនឲ្យជួយផ្ដល់ជាអនុសាសន៍ឬក៏ជាយុទ្ធសាស្ត្រសាមញ្ញដែលពលរដ្ឋខ្មែរសាមញ្ញអាចធ្វើបានតើពលរដ្ឋខ្មែរគួរចូលរួមដោយវិធីណាដើម្បីដោះអំពើរំលោភបំពានទឹកដីពីយូរណាស់នោះតើខ្មែរមានលទ្ធភាពឬខ្លួនរួចពីអំពើរបស់គេទេបើតាមទស្សនៈរបស់ប្រដេតគុណរដ្ឋនីតិមុនណាសូមអរគុណផៃបង្គំសូមដកឃ្លាបន្តិចដើម្បីពធុបរិយាកាសឲ្យញាតញោមគិតថយក្រោយបន្តិចវិញចម្រើនពរដើម្បីឲ្យច្បាស់តាក់ទងទៅនឹងរឿងអំពើញាតញោមមិនត្រូវឆ្ងល់ហើយក៏ញាតញោមមិនដែលសង្ស័យចម្រើនពរតាក់ទងទៅរឿងអំពើយើងមើលឃើញយុវជនខ្លះឈួតដោយសារអីគឺឈួតដោយសារលងស្នេហ៍ជាមួយនឹងស្ត្រីណាម្នាក់អានឹងហើយគឺជារូបលងសម្លេងលងក្នុងសម្លេងលងក្នុងរូបអំពើគឺការដែលគាត់ឆ្លក់វង្វេងអ្វីដែលគាត់ឆ្លក់គឺដោយសាររូបស្ត្រីខ្លះឆ្លក់វង្វេងរហូតដល់ចងកសម្រាប់ខ្លួនរហូតដល់អាសាច់សម្រាប់ឈាមលេបថ្នាំធ្វើអត្តឃាតអានឹងគឺលងក្នុងអីគឺលងក្នុងសម្លេងបរោះលងក្នុងរូបបរោះណាកាលណាបើលងប្រភេទហ្នឹងទៅអានឹងហើយគឺថាវាជាអំពើមួយបែបដែលកើតចេញមកពីការប្រឡំលួងលោមដោយសារគាត់ជាប់ជំពាក់នៅក្នុងរូបក្នុងសម្លេងហ្នឹងហើយគាត់ពុលគឺគួរក្បាលរបស់គាត់វត្តប្រឡាស់ប្រែប្រួលប្រើការលែងកើតហើយយ៉ាងណាមិញមេដឹកនាំយើងហើយបើយើងគិតមកជ្រុងទៀតគឺថាមេដឹកនាំខ្មែរដែលដឹកនាំប្រទេសបច្ចុប្បន្ននេះគឺមានប្រភពចេញមកពីខ្មែរវៀតមិញហើយដែលខ្មែរវៀតមិញហើយខ្មែរវៀតមិញនឹងហើយដែលយួនគេយកទៅបញ្ចូលមនោគមវិជ្ជាបញ្ចូលមនោគមវិជ្ជានឹងគឺថាគេលៀងខួរក្បាលធ្វើឲ្យខួរក្បាលនឹងបាត់បង់សតិសម្បជញ្ញៈស្មារតីជាតិឲ្យញាតញោមលែងមានហើយហើយបើយើងនិយាយពីរឿងមន្តអាគមក៏ដូចគ្នាដែរមន្តអាគមគៀតថាពាក្យថាគមគឺថាអ្វីដែលគេបញ្ចូលមកដើម្បីឲ្យយើងវង្វេងវាត់ស្មារតីអាគមគៀតថានឹងគៀតបើគៀតថាអានឹងជាភាសាបាលីបណ្ណគេតែងជាកាប
ដែលអ្នកចេញបល័យគេតែងអញ្ចឹងទៅចម្រើនពរហើយគេដឹងថាយើងមានចំណុចខ្សោយអីគឺគេយកវិធីរបៀបតាក់ទិចរបស់យើងនឹងយកទៅបង្វែរយកទៅធ្វើចិត្តរបស់យើងនឹងឲ្យវង្វេងបន្តហើយអ្វីដែលយើងមើលឃើញគឺមនុស្សដែលឈួតវង្វេងមួយចំនួនហ្នឹងគឺមិនដែលឈួតពីរឿងអីក្រៅពីរឿងលបែងរឿងស្រីរឿងស្រារឿងប្រពន្ធរឿងប្រុសអីហ្នឹងទេចម្រើនពរដោយសារអីដោយសារមនុស្សនឹងវាលុះក្នុងអំណាចនៃកាមគុណទាំង5ហ្នឹងដែលព្រះអង្គទ្រង់សម្ដែងថាបញ្ចកាមគុណហ្នឹងអញ្ចឹងវិជាការទាំងឡាយដែលគេបញ្ចូលដើម្បីបំបត្តិបង្វក់ស្មារតីឲ្យមនុស្សខូចហ្នឹងអាហ្នឹងគេហៅថាអំពើវិជាការឬក៏មន្តអាគមទាំងឡាយឬក៏របៀបទាំងឡាយតាក់ទិចល្បិចកិច្ចការនយោបាយដែលគេបញ្ចូលទៅអ្នកណាម្នាក់ដើម្បីឲ្យមនុស្សនឹងវង្វេងវង្វាន់បាត់បង់សម្បជាញ្ញៈស្មារតីអាហ្នឹងគេហៅថាជាអំពើជាមន្តអាគមហើយបើភាសាអ្នកនយោបាយគេច្រើនហៅថាមនោគមវិជ្ជាគឺគេបញ្ចូលរបៀបគ្រប់គ្រងណាមួយមកដើម្បីឲ្យវង្វេងវង្វាន់ដោយខ្មែរយើងសពថ្ងៃអ្នកដឹកនាំនេះខ្មែរយើងមិនត្រូវអំពើរបស់ពួកនឹងទេប៉ុន្តែមេដឹកនាំបច្ចុប្បន្នគណៈបកប្រជាជនសពតែកាត់ចេញមកពីខ្មែរវៀតមិញដែលយួនផាំវ៉ាន់ដុងហើយនឹងហូជីមិញអ្នកបកកើតដែលដបងឡោចលនាគេនឹងគឺគេដាក់ឈ្មោះថាគណៈបកបដិវត្តប្រជាជនកម្ពុជានឹងកាលឆ្នាំ1951ថ្ងៃទី9ខែកុម្ភៈជារំតោហើយមានលោកហេងសំរិនអីនៅក្នុងនឹងមានលោកប៉ែនសវណ្ណក្នុងនឹងប៉ុន្តែពួកនឹងចង់ទៀមទាបែងចែកទឹកដីនៅភូមិភាគអេសាននឹងខេត្តរតនគិរីមណ្ឌលគិរីកិច្ចស្ទឹងត្រែងនឹងកាលនឹងបែងចែកវត្តបានដោយសារសន្និសិទ្ធក្រុងស៊ឺណៅសន្និសិទ្ធក្រុងស៊ឺណៅនឹងហើយខ្មែរយើងបែកតបពួកវៀតមិញនឹងវៀតមិញនឹងគឺខ្មែរវៀតមិញនឹងគឺគណៈបកប្រជាជនសោកងាយនឹងគេចង់បំបែកទឹកដីតាំងពីឆ្នាំ1953មកប៉ុន្តែបំបែកវាមិនបានដោយសារកាលនោះកងទ័ពជាតិរបស់នរោត្តមសីហនុហើយជាមួយនឹងខ្មែរសេរីមួយចំនួនហ្នឹងវាយបែកទៅហើយគេតវ៉ានៅលើនយោបាយការទូតនៅក្នុងខណ្ឌសត្វក្រុងស៊ឺណៃ54ហ្នឹងទៀតតវ៉ាទៀមបំបែកវាបានដល់អញ្ចឹងហើយយួនក៏យកពួកហ្នឹងទៅបញ្ចូលអាគមគឺវិជាការទាំងឡាយមកដល់អញ្ចឹងភាសាខ្មែរយើងគេហៅថាមនោគមវិជាបញ្ចូលមនោគមវិជាបញ្ចូលមន្តអាគមវិជាការសេងសេងដើម្បីពង្វក់ស្មារតីនឹងឲ្យមនុស្សនឹងវង្វេងវង្វាន់អានេះជាមន្តអាគមអញ្ចឹងហើយខ្មែរយើងដែលព្រះអង្គបានបកស្រាយមិញនឹងគឺថាអំពើទាំងឡាយដែលគេធ្វើមកនឹងហើយវាសម្រេចទិសដៅទៅបានដោយសារមេខ្មែរយើងបច្ចុប្បន្នគឺសតិសម្បជញ្ញៈខួរក្បាលរបស់គាត់វាត្រូវគេបដូរគេត្រូវគេបញ្ចូលមន្តមនោគមវិជ្ជាត្រូវបញ្ចូលមន្តគៀថាល្បិចកិច្ចការតាក់ទិចនយោបាយការទូតនិងយោធារបស់គេមកហើយគឺវិញវាន់ស្មាតដីហើយអ្នកណាត្រូវការលុយគេឲ្យលុយណាត្រូវការអំណាចគេឲ្យអំណាចណាត្រូវការស្រីគេឲ្យស្រីណាត្រូវការប្រុសគេឲ្យប្រុសអឺអ្នកមេដឹកនាំស្រីត្រូវការប្រុសគេឲ្យប្រុសក្មេងអញ្ចឹងមកចម្រើនតោះហ្នឹងឲ្យវាមានសមភាពអញ្ចឹងបងហើយបើស្ដេចយើងត្រូវការស្អីគេឲ្យហ្នឹងចម្រើនតោះស្ដេចយើងត្រូវការស្អីគេឲ្យហ្នឹងរួមទាំងប្រសងផងដែលទៅរៀននៅស្រុកយួនហ្នឹងហើយរួមទាំងនេតិហ៊ានពលតិហ៊ានផងដែលទៅស្រុកយួនសប្ដាហ៍ថ្ងៃហ្នឹងគឺញាតិញោមមើលចុះនាយតិហ៊ានពលតិហ៊ានណាដែលទៅស្រុកយួនគឺសប្បាយណាស់រំគ្រៀងជាមួយនឹងស្រីញីជាមួយនឹងដូចថាសង្សារអីចឹងទៅហើយអាចមានប្រពន្ធកូនអាចមានសង្សារប្រពន្ធចុងប្រពន្ធដើមអីគឺថាធ្វើម៉េចឲ្យតែសប្បាយចំណន់ប៉ុញាតិញោមឃើញណាសូមបែកស្ដាច់ខ្វាយយើងដែលទៅហ្នឹងគឺអ្នកអនដំណើរសិស្សស្ត្រីចំណន់ប៉ុអាហ្នឹងជាល្បិចកិច្ចកោតដែលគេបញ្ចូលមកវិជាការទាំងឡាយកលមេយាកលល្បិចជារបៀបអន្តងពវកស្មារតីឲ្យពលឡើងគិតផលប្រយោជន៍ជាតិណាអញ្ចឹងនេះខ្ញុំកណាសូមសង្ខេបពីរឿងថាអំពើហ្នឹងគឺអញ្ចឹងដែលខ្មែរយើងត្រូវរាល់ថ្ងៃហ្នឹងមុនអាគមគាថាវិជាការដែលមានដំណងកំពុងតែឆ្លក់វង្វេងហ្នឹង
រឿងអំណាចរឿងសកម្មសការៈរឿងទូនទីរឿងបុណ្យស័ក្តិនឹងហើយพลิกគិតផលប្រយោជន៍ជាតិទៅដោយសារគេលៀងគូក្បាលបាត់អស់ញាតិញោមមើលមេដឹកនាំខ្មែរយើងដែលមានគិតពីជាតិដែលនិយាយពីរឿងព្រំដែនដែលនិយាយពីរឿងហានិភ័យដែលកើតមានចំពោះជាតិឯអត់ទេចំណុចបើដូចនេះដំណោះស្រាយសម្រាប់ជាតិរបស់យើងដែលយើងត្រូវដោះចេញពីពួកនឹងខ្ញុំកណាយល់ថាមានតែប្រជាប្រដ្ឋខ្មែរយើងសាមគ្គីគ្នាទេហើយខ្មែរយើងត្រូវសិក្សាឲ្យយល់អំពីស្អីទៅជាប្រវត្តិសាស្ត្រពិតទោះបីមេដឹកនាំគាត់ជ្រុលទៅហើយព្រះមហាក្សត្រជ្រុលទៅហើយប៉ុន្តែបើប្រជាប្រដ្ឋយើងគិតគូរទាំងអស់គ្នាយើងរួមសាមគ្គីគ្នាហើយផ្លាស់ប្ដូរមេដឹកនាំតាមរបៀបណាក៏ដោយឲ្យមេដឹកនាំនឹងមានស្មារតីហើយបើមេដឹកនាំនឹងគ្មានស្មារតីដូចសពថ្ងៃនេះទេគឺថាវិធីតែមួយគឺបដូរមេដឹកនាំនឹងចេញឲ្យញាតិញោមគិតពិចារណាក្នុងចំណុចនឹងចោះហើយទាំងប្រសងក៏ដោយកុំឲ្យនៅលិចលង់កុំឲ្យនៅវង្វេងវង្វាន់កុំឲ្យនៅគិតពីរឿងមន្តអាគមគាថានឹងឲ្យភ្លេចមនោគមវិជ្ជាការដែលគេបញ្ចូលមកពង្រក់ស្មារតីឲ្យមេដឹកនាំភ្លេចនោះតើប្រសងបានជួយស្អីខ្លះហើយបើសិនជាប្រសងយើងនឹងនៅគិតអានឹងហើយបើជាតិវាលាយទៅនេះតើយើងនៅសល់ស្អីដូចឧទាហរណ៍ម្ដងទៀតចោះប្រជាជនចម្ប៉ាចាមសពថ្ងៃដែលនៅរស់នៅក្នុងស្រុកយើងនេះរក្សាមន្តអាគមសូត្រធម៌មួយថ្ងៃ5ដងហ្នឹងតើដល់មានស្អីដើម្បីសម្រាប់ការពារជាតិរបស់យើងនិយាយនេះគឺមិនមែនប្រមាថទេគឺថាខ្ញុំកណាលអាត្មាសុំទោសពីញាតិញោមប៉ុន្តែគាត់ជាឧទាហរណ៍ដើម្បីអាត្មារំលឹកទៅជាតិសាសន៍របស់អាត្មាថាកុំឲ្យដើរតាមគំរូប្រវត្តិសាស្ត្រហ្នឹងបើយើងនៅគិតថាអូកសែងវ័នការពារជាតិយើងកសែងយន់ការពារយើងបានតើកសែងយន់ហ្នឹងអាចពវក់ស្មារតីយួនឲ្យគេវក់វិញដោយសារយើងបានទេឬមួយក៏យើងវក់ដោយសារតែគេបញ្ចូលរូបសម្លេងក្លិនរសសម្ផស្សហ្នឹងមកវិញវ័នណាអញ្ចឹងខ្ញុំកណាมันមានយោបល់ស៊ីជម្រៅមកទេតាក់តងរឿងដំណោះស្រាយហ្នឹងគាត់នៅជាការបង្ហើបបង្ហាញថាត្រូវចូលរួមគិតទាំងអស់គ្នាហើយញាតិញោមដែលមានប្រាជ្ញាស្មារតីហ្នឹងកុំឲ្យចេះតែជឿសពថ្ងៃហ្នឹងគេពង្រក់បានញាតិញោមពង្រក់ញាតិញោមឲ្យរំទៅពង្រក់ញាតិញោមឲ្យច្រៀងទៅពង្រក់ញាតិញោមឲ្យញាតិញោមខ្វះលុយគេឲ្យលុយបន្តិចបន្តួច10000 20000ខ្វះបិជែងគេឲ្យបិជែងខ្វះសរងគេឲ្យសរងទៅអាយើងនៅភ្លេចវិញវាន់ស្មារតីហ្នឹងអាហ្នឹងយើងលងខ្លួនក្នុងអំពើក្នុងកលមាយាក្នុងល្បិចកិច្ចកលដែលគេបញ្ចូលមកមនោគមវិជ្ជាឲ្យគេប្រាប់យើងថាលោកសង្ឃកុំគិតពីរឿងយោបាយគិតពីរឿងធម៌អញ្ចឹងទៅហើយញាតិញោមកុំគិតពីរឿងយោបាយគិតពីរឿងរស់ស៊ីទុកឲ្យគេអ្នកគិតឲ្យដល់ពេលគេអ្នកគិតអតីតណាមានតម្លៃគេលក់ទៅបឹងណាមានតម្លៃគេលក់ទៅព្រៃឈើណាល្អគេលក់ទៅរ៉ែណាតំបន់ណាមានរ៉ែគេលក់ទៅតំបន់ណាមានមាសគេលក់ទៅតំបន់ណាមន្ទីរពេទ្យវត្តអារាមណាកន្លែងណាល្អគេយកទៅហើយយើងនៅតែលះមលហាមទៅដើមទីបំផុតទៅគឺថាយើងមានស្អីសម្រាប់ជាមោទនភាពរបស់យើងឬមួយក៏យើងមោទនភាពជាមួយនឹងគៀតថាដែលព្រះអង្គដើរស្រោចទឹកឬក៏ដើរចងឲ្យគេនឹងលក់យកលុយដើម្បីបំពេញកាពះផ្លិចគិតពីប្រយោជន៍ជាតិកណាអញ្ចឹងខ្ញុំណាត់ទុកធរៈនេះប្រគេនទៅញាតិញោមជាពិសេសគេនព្រះអង្គអ្នកសម្របសម្រួលព្រះអង្គមានចក្ខុវិស័យវែងឆ្ងាយរឿងដំណោះស្រាយជាតិជាងខ្ញុំកណាសូមអរគុណសូមប្រគេនណាអរគុណបដិគុណទេតធម្មោហើយនឹងញាតិញោមចម្រើនពរសាជាថ្មីចំពោះអ្នកដែលចូលមកហើយជាប្រមាថខ្ញុំកណាអាត្មាទាំងពីរព្រះអង្គប្រើធូខន្តីតែមិនឆ្លើយតបហើយក៏មិនចង់ឲ្យមានការជីប្រមាថបទុសរាយនឹងកើតឡើងយើងឡុកចូលហើយញាតិញោម
ដែលស្រឡាញ់ប្រទេសស្រឡាញ់សង្គមយើងគុំគូតតតញាតិញោមយើងបដោតអារម្មណ៍ទៅលើផែនការរបស់យើងជាតិមួយដែលអាចជួយជ័យទៅបានបើយើងលើកយកគោលការណ៍ត្រីសរណគមរបស់ពុទ្ធយកមកបំលែងឲ្យទៅជាផែនការជីវិតរបស់យើងទី1ជីវិតរបស់យើងម្នាក់ៗត្រូវមានផែនការទី2ត្រូវមានវិន័យទី3ត្រូវមានការសាមគ្គីអញ្ចឹងបើរឿងយើងទាំងអស់គ្នាគិតបំលែងពុទ្ធធៀងធម្មងសង្ឃៀងឲ្យទៅជាផែនការ3ក្នុងជីវិតនេះផែនការជាតិវិន័យសម្រាប់ជាតិសាមគ្គីសម្រាប់ជាតិបើយើងធ្វើ3នេះបានបានជាជាតិយើងជួយជ័យតែបើយើងបែកខ្ញែករវល់ទៅឆ្លើយតបនេះជាយើងអត់ដឹងនេះជាយើងចេញចោះយើងបែកផែនការនៃការផ្ដោតទៅលើគោលការណ៍សំខាន់ហើយដូច្នេះញាតិញោមថាជាបានជ្រាបហើយក្នុងរយៈពេលប្រហែលសប្តាហ៍នេះគឺមានការជីប្រមាថមកលើអាត្មាយ៉ាងខ្លាំងគឺផែនការរបស់គេទីចង់ធ្វើឲ្យអាត្មាផ្លិចផ្ដោតអារម្មណ៍ទៅលើផែនការរួមផ្លិចផ្ដោតអារម្មណ៍ទៅលើផែនការជាតិដូច្នេះហើយបានអាត្មាមានឃើញថាយើងត្រូវផ្ដោតអារម្មណ៍ទៅលើផែនការរួមដ៏ធំរបស់យើងញាតិញោមមិនអីទេញោមគឿនថាអាត្មាគឺអ្នកអយគំនិតព្រោះអាត្មាបានមើលឃើញថាសកម្មភាពនៃការជីប្រមាថនេះជាអំពើមួយដែរញាតិញោមជាអំពើហើយគេចង់ឃើញការវឹកវោទីក្នុងខ្មែរកម្រិតប្រជារាស្ត្រធម្មតាគេចង់ឲ្យប្រជារាស្ត្រមើលមុខគ្នាមិនចំគេចង់ឲ្យប្រជារាស្ត្របាត់បង់សាការសាមគ្គីកម្រិតអ្នកដឹកនាំគេពំពាក់ពំពាន់មនោគមដាក់មុនឲ្យយើងត្រូវគេដូច្នេះយើងមើលឃើញពរត់បែកគ្នាអ្នកដឹកនាំចូលបំរើមនោគមគេជាតិយើងអន្តរាយដូច្នេះដើម្បីដោះអំពើនេះបានទី1ជាយុទ្ធសាស្ត្រនិងអនុសាសន៍ពលរដ្ឋខ្មែរគ្រប់រូបមិនផ្ដោតអារម្មណ៍រឿងក្រឹមបុគ្គលជាប្រមាថត្រូវផ្ដោតអារម្មណ៍ទៅលើការប្រមូលកម្លាំងសាមគ្គីត្រូវហ៊ាននិយាយការពិតជាមួយគ្នាហើយនិយាយការពិតត្រូវសម្លឹងពីលវេលានិងទីកន្លែងសូមញាតិញោមដែលរស់នៅក្នុងសង្គមកលៀមហែងសង្គមសមរភូមិសហាវយ៉ាងដូចនេះយើងមិនអាចបើកការនិយាយការពិតបានគ្រប់កលៈទេសៈដោយខុសពីលនិងខុសកលែងទេជួនជាអនុសាសន៍និងគណិតយុបតញាតិញោមដែលនៅឯប្រទេសនៃចក្រកម្ពុជាញោមឆ្លៀតឱកាសជាមួយនឹងពីលវេលា3ពីលវេលាទី1ញោមធ្វើការរួមគ្នាពេលវេលាទី2ញោមជួបជុំញាតិសន្តានពេលវេលាទី3ក្នុងពិធីសង្គមផ្សេងៗដែលញោមអាចដើរដំណើរបានគឺញោមយកឱកាសហ្នឹងដាក់ស្មារតីគ្នាដើម្បីដកមុនចេញយើងត្រូវដាក់មនសការហើយដើម្បីដកមុនចេញដាក់មនសការត្រូវដាក់ទៅវិធីទាំង3ហ្នឹងហើយយើងនៅក្នុងស្រុកទៅធ្វើការរួមគ្នាទៅចំការរួមគ្នាទៅស្រែរួមគ្នាអ្នកនៅក្នុងផ្សារទៅផ្សាររួមគ្នាទៅធ្វើកម្មកររួមគ្នាទៅរួមចាក់រួមគ្នាយើងយកវិធីនឹងដាក់មនសការយើងមកវិញហើយចំពោះមុខមន្ត្រីរាជការចំពោះមុខអ្នកការដែលមានឱកាសជួបនឹងប្រជាពលរដ្ឋខ្សឹបប្រជាពលរដ្ឋហើយត្រូវធានារោទំនុកចិត្តពីប្រជាពលរដ្ឋចាំយើងនិយាយបើមិនដូច្នោះទេអ្នកនិយាយការពុតនឹងខ្លាយទៅជាអ្នករងគ្រោះហើយរងគ្រោះមាន3រងគ្រោះទី1អាចមិនបានធ្វើការងារតទៅមុខរងគ្រោះទី2អាចបាត់បង់ឱកាសគំពេញការងាររងគ្រោះទី3អាចទីសម្លាប់យើងចោលដូច្នេះក្នុងនាមយើងជាពលរដ្ឋម្នាក់ដែលដើរដំណើរឆ្ពោះទៅរកការដោះអំពើគឺសកម្មភាពរំលោភបំពានមនុស្សទីដីគឺយើងដោះតាមឋានៈទី1យ៉ាងដូច្នេះសម្រាប់រាស្ត្រសាមញ្ញធម្មតាសម្រាប់ថ្នាក់ដឹកនាំម្នាក់ប្រជាធិបតេយ្យទី1បង្កើតផែនការជាតិជាក់លាក់អាចប្រើពាក្យភាសាអង់គ្លេសបានថា Nation Firstជាតិជាចម្បងយកផែនការជាតិជាចម្បង
អ្នកប្រជាធិបតេយ្យត្រូវយកគោលការណ៍ជាតិជាទំជាចម្បងមកបំពេញឲ្យទៅជាផែនការសកម្មភាពដាស់ពលរដ្ឋគ្រប់ជ្រុងឲ្យក្រោកចូលរួមធ្វើសកម្មភាពជាមួយគ្នាតាមលទ្ធភាពដែលពួកគាត់អាចធ្វើបានហើយប្រមូលកម្លាំងពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានឲ្យឈរដើម្បីត្រៀមលក្ខណៈសម្បត្តិគ្រប់គ្រាន់ផ្នែកណាមួយយើងត្រូវចូលរួមគ្នាយើងរួមដើម្បីដកមុនចេញដកអំពើចេញពីទឹកដីយើងបើយើងមិនចាប់ផ្ដើមពីវិធីសាមញ្ញដូចនេះទេលំបាកណាស់ក្នុងការដកអំពើពីព្រោះអំពើដែលគេដាក់ត្រូវគឺដាក់ត្រូវព្រះមហាក្សត្រដាក់ត្រូវនាយករដ្ឋមន្ត្រីប៉ុន្តែបើសិនជាត្រូវក្បាលម៉ាស៊ីនទាំងពីរព្រះមហាក្សត្រនិងនាយករដ្ឋមន្ត្រីតែខ្មែរប្រុសស្រីនៅលើទឹកដីមហាមនគរមិនត្រូវអំពើយើងនៅមានលទ្ធភាពអាចដោះអំពើបានដោះដូចអ្វីដែលថ្មរៀបរាប់ខាងដើមមិនបាញ់មិញដកអំពើជាសកម្មភាពយើងដាស់មនសិការទី3ចូលរួមសកម្មភាពនយោបាយចូលរួមសកម្មភាពនយោបាយឥឡូវបើមានអ្នកវិជាទីតៃធ្វើការទៀមទានៅលើឆាកអន្តរជាតិដោយបងប្អូនខ្មែរអូស្ត្រាលីបានធ្វើហើយដោយក្រុមលោកនាយសវណ្ណរានិងញាតិញោមនៅឡង់ប៊ីបានធ្វើការពីម្សិលមិញហើយនេះជាសកម្មភាពដាស់ស្មារតីដកអំពើយូរចេញពីខ្មែរបើយើងអត់ធ្វើអានេះទេរកឱកាសដោះនិងដកអំពើអត់ចេញទេញាតិញោមមួយទេទី4ក្នុងគណៈកម្មការទី4សូមបងប្អូនខ្មែរយើងគ្រប់មជ្ឈដ្ឋានមិនត្រឹមតែដាស់មនសិការបើសិនជាយើងភ្លេចធ្វើការធ្វើការឲ្យសកម្មចេះសំលុយឲ្យបានចាប់ពីពេលនេះតទៅបងខ្ញុំធ្លាប់ដើរលេងច្រើនកន្លែងបងខ្ញុំធ្លាប់ដើរលេង vacation មានន័យថាដំណាច់ឆ្នាំដើរច្រើនកន្លែងក្នុងមួយឆ្នាំកាត់បន្ថយនៃការដើរលេងកាត់បន្ថយនៃការសប្បាយខាងក្រៅកាត់បន្ថយការចាយវាយដែលមិនចាំបាច់ទុកថវិកាទុកចំណូលនឹងដើម្បីជួយធ្វើសកម្មភាពទៀតមានតែវិធីនេះទេដែលអាត្មាមើលឃើញជាតិមួយដែលបាត់បង់ប្រទេសរាប់ពាន់ឆ្នាំហើយគឺអាចស្ដារប្រទេសជាតិទីមួយវិញបានគឺជនជាតិអ៊ីស្រាអែលគេឲ្យពលរដ្ឋគេប្រឹងរៀនគេឲ្យពលរដ្ឋគេប្រឹងសន្សំរកធនធានដែលគេសន្សំបានគេរកបានហើយគេសន្សំពលរដ្ឋគេដើរលើគោលការណ៍រៀនហើយនឹងសន្សំហើយពលរដ្ឋគេជំរុញឲ្យប្រឹងរស់និងប្រឹងរៀនបើពលរដ្ឋមិនចេះប្រឹងរស់មិនប្រឹងរៀននឹងមិនសំទុនធានទេមិនមានលទ្ធភាពណាក្នុងការចូលរួមធ្វើការការពារពលរដ្ឋទីដីទេដូច្នេះញោមប្រុសស្រីបើយើងធ្លាប់សบายមកទឹកពីរដងកាត់បន្ថយទៅមួយខែម្ដងហើយបើធ្លាប់ដើរលេង vacation មួយឆ្នាំពីរដងកាត់បន្ថយពីរឆ្នាំដើរលេងម្ដងយកលុយទាំងអស់ហ្នឹងឲ្យយកមកជួយធ្វើសកម្មភាពជាតិបានយើងដើរទៅមុខរួចបើយើងគ្រាន់តែបញ្ចេញមនោសញ្ចេតនាឈឺចាប់និងស្ដាច់ហើយនឹងនយោបាយរដ្ឋមន្ត្រីចូលរួមត្រូវអំពើយូនហាណូយហើយយើងជាពលរដ្ឋមិនចាប់ផ្ដើមធ្វើការប្រមូលហើយរៀបចំខ្លួនប្រាណដើម្បីបានចូលរួមសកម្មភាពនយោបាយដោះអំពើទេទាំងរាជទាំងរដ្ឋទាំងនយោបាយរដ្ឋមន្ត្រីនិងព្រះមហាក្សត្រត្រូវអំពើជាមួយប្រទេសបើយើងជាជនជាតិមួយដែលត្រូវអំពើជាគ្រប់ពេលយ៉ាងដូចនេះយើងនឹងមិនមានឱកាសខ្លាយទៅជាពលរដ្ឋមានសេរីស្មើមុខដូចប្រជាជាតិរដ្ឋតីទេញាតិញោមអញ្ចឹងយើងត្រូវចាប់ផ្ដើមធ្វើវិធីដូចអ្វីដែលអាត្មារៀបរាប់ខាងដើមនេះអញ្ចឹងហើយមួយទៀតចំពោះថ្នាក់ដឹកនាំគណៈបកប្រជាធិបតេយ្យមេតារក្សាទឹកចិត្តនិងការពារឆន្ទៈពលរដ្ឋដោយមិនបែកបាក់សាមគ្គីពីក្នុងឬមនុស្សប្រជាជនមានការឈ្លោះប្រកែកជាធម្មតាក៏ប៉ុន្តែសូមមេតាគុំប្រហាចែកឆ្នាំជាចាំការជួបប្រកែកការមានមតិទុយជាវិធីរបស់អ្នកប្រជាធិបតេយ្យប៉ុន្តែសូមគុំអោយក
ការឈ្លោះប្រកែករបស់នេតិជាតិតៃខ្លាយទៅជាការបែងចែកស្មារតីនៅយុបាយទាំងអស់ហ្នឹងជាអនុសាសន៍មួយដែលខ្ញុំបណ្ដាអាត្មាគិតថាត្រឹមត្រូវហើយសូមអរប្រគុណដល់ប្រដេកប្រគុណព្រះមហាក្មេអង្គរសូមព្រះអង្គចូលជំហរខ្ញុំបណ្ដាសូមគោរពសរសើរហើយអរគុណញាតិញោមនៅប្រទេសបារាំងដែលជួយការពារព្រះអង្គព្រះអង្គជាពលកថ្មីមួយហើយខ្ញុំកណាសូមប្រសើរក្នុងមហាបរិស័ទនេះចុះថាព្រះអង្គជាពលកនៃអ្នកស្នេហាជាតិមួយអង្គហើយយូរនឹងឆាប់យើងនឹងកសាងពន្ទាយសង្ឃស្នេហាជាតិយើងនឹងបង្កើតកម្មវិធីមួយដែលប្រសងអាចមានលទ្ធភាពចូលរួមសកម្មភាពអប់រំដកអំពើនិងដោះអំពើយូរមកលើអ្នកដែលនឹងខ្មែរហើយពញឈប់អោយពលរដ្ឋខ្មែរឈប់ជឿអំពើដែលគេកំពុងដាក់មកលើជាតិសាសន៍យើងយូរនឹងឆាប់ក្នុងរយៈពេល5ខែតទៅខាងមុខនេះចាប់ពីខែទី6គឺខែមិថុនាខ្ញុំកណាអាត្មាអ្នកបដិបដិមស្ថាបនិកជាមួយញាតិញោមនៅសហរដ្ឋអាមេរិកលោកគ្រូរោគគុណផនរបងបញ្ញាបាទីពលនឹងសូមយើងរៀបចំពន្ទាយប្រសងស្នេហាជាតិមួយដែលអាចផ្ដល់ឱកាសលើកទឹកចិត្តឲ្យប្រសងមានឆន្ទៈចង់បញ្ចេញមតិយោបល់មករស់នៅក្នុងទីតាំងយើងធ្វើការរួមគ្នាជូនយោបល់ដល់ញាតិញោមថាខ្ញុំកណាអាត្មានឹងរៀបចំប្រព័ន្ធផ្សព្វផ្សាយមួយនៅក្នុងវេទអាត្មាប្រើពាក្យថា MMP Ministry Media Project គម្រោងប្រព័ន្ធផ្សព្វផ្សាយក្នុងវេទហើយវេទនេះគឺនឹងដើរតួនាទីបំពេញគម្រោង3ធំ PDP គឺ Peace Democratic Project គម្រោងសន្តិភាពនិងប្រជាធិបតេយ្យត្រូវកើតចេញពីវេទគម្រោងផ្សព្វផ្សាយប្រព័ន្ធពលរដ្ឋពិតជូនដល់បរិស័ទត្រូវចេញពីវេទដែលមានទីស្នាក់ការនៅរដ្ឋយុត្តហើយមួយទៀតសិល្បៈនិងកសិកម្មត្រូវចេញពីវត្តរំលឹកស្មារតីអតីតកាលនៃការការពារអសរសាស្ត្រការពារគុណភាពពីដីចេញពីប្រសងចេញពីវត្តអារាមតែម្ដងអ្នកទាំងឡាយណាដែលមើងងាយថាប្រសងគ្មានចំណេះនឹងការធ្វើក៏សូមមើងងាយសិនតែចុះហើយក្នុងការដែលប្រជាពលរដ្ឋពុតបរិស័ទប្រមាថមើលប្រសងក៏ជាចំណេះនៃការខុសឆ្គងរបស់ប្រសងដែរដែលឆ្លោះឆ្លួយមិនជួយការពារជាតិរបស់ព្រះអង្គប៉ុន្តែចាប់ពីខែទី6តទៅខ្ញុំកណាអាត្មាស្ថាបនិកអង្គនឹងចាប់ផ្ដើមចូលរួមសកម្មភាពអប់រំដោះអំពើដោះអំពើយូនចិនចេញពីកម្ពុជាបើយើងទាំងអស់គ្នាមិនចូលរួមចាប់ផ្ដើមធ្វើសកម្មភាពទេគ្រាន់តែបញ្ចេញសតិវិចារតាយូនរំលោភខ្មែរហើយបញ្ចេញកំហឹងនឹងមនោសញ្ចេតនាថាស្អប់ទីរំលោភពលទីដីយើងយើងគ្រប់គ្នាមិនត្រៀមខ្លួនឲ្យខ្លាយទៅជាពលរដ្ឋកម្មពលរដ្ឋកម្មទី1ស្ដាប់ពលរដ្ឋមានដោយយោចិត្តទីដាក់ត្រេះរិះរវាងខុសហើយត្រូវទី2ចេះសន្សំសេដ្ឋកិច្ចទី3ធ្វើខ្លួនឲ្យទៅជាពលរដ្ឋដែលអាចមានលទ្ធភាពបញ្ចេញមតិយោបល់និងចូលរួមសកម្មភាពបានបើយើងមិនបានដើរតាមវិធីនេះទេយើងបានត្រឹមដើរតួនាទីជាអ្នកយំតែប៉ុណ្ណោះចំណែកពូអញ្ចឹងសូមញាតិញោមកុំយំស្ដាយស្រណោះឬបាត់បង់ទឹកដីបើញោមប្រុសស្រីមិនសហការជាមួយអាត្មាមិនចាប់ដៃគ្នាជាមួយអ្នកស្នេហាជាតិដកអំពើដកអំពើចេញទេដីយើងនឹងបាត់បង់ពូជសាសន៍យើងនឹងបាត់បង់បើពូជសាសន៍យើងបាត់បង់ដីយើងបាត់បង់មិនមែនជាកំហុសរបស់អ្នកដឹកនាំតែមួយទេគឺកំហុសរបស់ពួកយើងដែលរើសមីដឹកនាំខុសដូច្នេះដើម្បីកុំឲ្យយើងរើសមីដឹកនាំខុសទាល់តែយើងជាពលរដ្ឋដែលមានបញ្ញាបានរលមីដឹកនាំមានបញ្ញាបានត្រូវរឿងងាយមានមីដឹកនាំល្ងង់ដោយសារអាចចំណែកមួយពលរដ្ឋល្ងង់ដែរអញ្ចឹងធ្វើខ្លួនជាពលរដ្ឋមិនល្ងង់រលមីដឹកនាំឆ្លាតបានបើពលរដ្ឋនៅតែល្ងង់នឹងមានមីដឹកនាំល្ងង់អញ្ចឹងការចូលរួមសបផ្សាយថ្ងៃនេះផ្ដល់អនុសាសន៍ជំនឹកយុបល់ប៉ុណ្ណេះសូមញាតិញោមត្រៀមលក្ខណៈសម្បត្តិចាំជួយជ្រោមជ្រែងអាត្មានឹងធ្វើកិច្ចការជួនញាតិញោម
ហើយដោយញាតិញោមឃើញហើយការបង្កើតបណ្ដាញប្រសងយើងធ្វើបានជោគជ័យល្អប៉ុន្តែដោយសារការគម្រាមហេងនយោបាយអាត្មាមិនអាចដឹកនាំបានបាត់សកម្មភាពវាជារឿងធម្មតាព្រោះយើងរស់ក្រោមការគម្រាមហេងយើងការពារព្រីអរ៉េងសហការជាមួយអង្គការ11រួមទាំងអាលេខផងបានគង់វងយើងការពារព្រីឡងបានគង់វងយើងដាំពេញគញុំយើងនូនទូទាំងប្រទេសបានយើងធ្វើបានជោគជ័យនេះជាស្នាដៃរបស់យើងមួយដែលយើងធ្វើកើតយើងជីកម្ដងឲ្យពលរដ្ឋប្រើប្រាស់យកទឹកទៅធ្វើការសកម្មយើងបាត់ទំនុកបាននៅខេត្តបទាយមានជ័យឲ្យញាតិញោមប្រើប្រាស់ទឹកដើម្បីដាំតកូនទៅលក់ដល់បង្កកនោះដូច្នេះនេះជាស្នាដៃនៃការងារបណ្ដាញប្រសងបានធ្វើហើយមកដល់មុខនេះដោយសារអាត្មាឃ្លាតឆ្ងាយពីប្រទេសមិនអាចនៅស្ងៀមបានទេត្រូវតែកសាងទំនាយថ្មីនៅលើទឹកដីប្រជាធិបតេយ្យដើម្បីរុញនិងអប់រំមនសិការដកអំពើចេញពីកម្ពុជាដកអំពើយួនចេញពីកម្ពុជាសូមញាតិញោមមេត្តាត្រៀមលក្ខណៈសម្បត្តិជួយតាមលទ្ធភាពដែលញោមអាចជួយបាននេះចូលរួមផ្ដល់យោបល់ប្រទេសដែលគុណភេតៈធមោមានអីចង់បន្ថែមសូមរិទ្ធនីនិមន្តសូមអរគុណបាយបង្គំព្រះមហាថៃជាថ្មីទៀតដែលបានក្នុងកំពុងតាមដានស្ដាប់ការផ្សាយផ្ទាល់នៅពេលនេះខ្ញុំគណៈអាត្មាអស់មានយោបល់អីច្រើនហើយប៉ុន្តែចុងក្រោយនេះសូមបញ្ជាក់បង្ហាញពីរឿងកតិធម៌ខ្លះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានបង្ហាញមកហើយដើម្បីឆ្លុះបញ្ចាំងអ្វីដែលបាននិយាយពិភាក្សាកន្លងទៅហើយគឺក្របដណ្ដប់ជាណាស់លើបញ្ហាជាតិរបស់យើងដែលយើងកំពុងតែប្រឈមហើយវិជាការផ្សេងផ្សេងដែលគេបញ្ចូលមកដើម្បីធ្វើឲ្យយើងកលក់ចិត្តធ្វើឲ្យមេដឹកនាំយើងវឹកបរិទ្ធបាត់បង់ស្មារតីការពារជាតិបាត់បង់ឧត្តមគតិមនសិការរបស់ខ្លួនគឺដោយសារវិជាការមន្តអាគមដែលគេបញ្ចូលមកបើយើងនិយាយពីរឿងគុលធម៌របស់ព្រះសម្មាសម្ពុទ្ធវិញព្រះអង្គទ្រង់ផ្ចាញ់មារញាតិញោមស្ដាប់ធម៌បន្តិចចុះគឺថាពាក្យថាចាញ់មារគឺមារគេចូលមកធ្វើចិត្តព្រះអង្គឲ្យក្រឡោឲ្យព្រះអង្គវឹកបរិទ្ធឲ្យព្រះអង្គយំឲ្យព្រះអង្គសោកអីចឹងទៅតើព្រះសម្មាសម្ពុទ្ធតាមលុះក្នុងអំណាចអ្វីដែលជាអំពើរបស់មារគេធ្វើមកទេគឺថាព្រះអង្គលោកអត់លុះក្នុងអំណាចនៃអំពើដែលមារធ្វើមកទេត្រង់ហ្នឹងហើយដែលយើងហៅថាព្រះអង្គទ្រង់ចាញ់មារព្រះអង្គទ្រង់ឈ្នះមារហើយវិធីគ្រប់បែបយ៉ាងដែលគេធ្វើមកលើព្រះសម្មាសម្ពុទ្ធគឺព្រះអង្គទ្រង់ញញឹមជនិតដោយសារអីដោយសារព្រះអង្គអត់រត់តាមព្រឹត្តិការណ៍រត់តាមអំពើទាំងឡាយណាដែលមានចង់បង្កើតមកគេយកស្រីមកចង់បំពល់ព្រះអង្គក៏ព្រះអង្គអត់ពល់ព្រះអង្គអត់វឹកបរិទ្ធស្មារតីអត់ជាប់ជំពាក់អត់លុះក្នុងអំណាចកាមតណ្ហាស្នេហាដែលគេចង់បំពល់ព្រះអង្គចង់ធ្វើឲ្យព្រះអង្គវិកលស្មារតីបាត់បង់សតិសម្បជញ្ញៈគឺថាมันអាចទៅបានទេអានេះហើយជាអំពើបើហើយបើគេយកទស្សនវិជ្ជារកក្បួនវិជ្ជាការទាំងឡាយមកចោទសួរព្រះអង្គក៏អត់អាចចោទឈ្នះអត់អាចធ្វើអីឲ្យព្រះអង្គបរាជ័យបានទេចម្រិតបើនឹងចង់បង្ហាញថាព្រះសម្មាសម្ពុទ្ធនៃយើងដែលព្រះអង្គឈ្នះមាននឹងគឺព្រះអង្គអត់លុះក្នុងអំណាចនៃស្អីដែលជាអារម្មណ៍លោកីទេចម្រិតបើស្អីដែលជាអារម្មណ៍លោកីដូចរូបសំឡេងក្លិនរសសម្ផស្សដែលមនុស្សម្នាទាំងឡាយកំពុងតែលិចដណ្ដើមជាប់ជំពាក់វឹកបរិទ្ធយំសោកលៀបសការៈលុយឡានអីហ្នឹងគឺព្រះអង្គលោកអត់មានជាប់ទេដូចគេក្នុងសម័យប្រពុតហ្នឹងលោកគ្រូដោយសារយើងអស់ថ្មសូមអធិស្ឋានកំពុងតែពេញចិត្តនឹងការបកស្រាយរបស់លោកគ្រូប៉ុន្តែយើងនឹងធ្វើការបកស្រាយជូនញាតិញោមម្ដងទៀតថ្មនឹងសក 10% អាចនឹងអស់ដូច្នេះស្រាយគឺយូរគ្រាន់ណាស់ហើយអរគុណចំពោះព្រះមតិយុបល់របស់ប្រជាជនថេតៈធម្មរបស់ប៊ុនថនហើយសូមអរគុណញាតិញោមដែលបានចូលរួមមកគាំទ្រស្ដាប់ដោយយកចិត្តទុកដាក់សង្ឃឹមថាញោមទាំងអស់គ្នាសូសូសាំងលក្ខទេបញ្ញាការស្ដាប់ដោយយកចិត្តទុកដាក់នឹងកើនបញ្ញាបើញោមរបស់អាត្មាកើនបញ្ញាជាតិអាត្មានឹងរុងរឿងហើយសូមអរគុណចំពោះញោមឡុងដែលបានចូលរួមតាមដានការស្ដាប់នេះដែរហើយញោមមួយចំនួនទៀត
ប៉ុន្តែហេតុអីបានអាត្មាលើកចំឈ្មោះញោមឡុងដោយសារគិតជានិយាយម្នាក់ដែរអាត្មាចង់ផ្ដល់ជាគំនិតយោបល់ថាធ្វើជានិយាយមិនចង់និយាយត្រឹមតែបានប្រជាប្រិយបើធ្វើជានិយាយឲ្យមានផលដល់ជាតិសាសន៍និងដាស់មនសិការទើបជាការត្រឹមត្រូវទាំងអស់នេះដែលខ្ញុំកណាអាត្មាកោតសរសើរហើយយើងធ្វើនិយាយនឹងមិនរត់តាមអ្នកបញ្ជាឲ្យយើងនិយាយទេបើគ្មានគោលបំណងទឹកក្នុងការនិយាយយើងមិននិយាយយើងសុខចិត្តយកពេលវេលាទៅការងារទេទាំងអស់នេះដែលខ្ញុំកណាអាត្មាកោតសរសើរញោមឡុងដែលនិយាយនៅក្នុងជំហរជាតិមួយច្បាស់លាស់យើងឃើញមានអ្នកនិយាយច្រើនដែរប៉ុន្តែនិយាយធ្វើឲ្យជាតិមានបញ្ហានៃការអស់សង្ឃឹមការនិយាយទាំងឡាយណាដែលធ្វើឲ្យពលរដ្ឋអស់សង្ឃឹមមិនមានផលដល់ការការពារពលរដ្ឋទីដីទេចឹងសូមលើកទឹកចិត្តដល់ញាតិញោមអ្នកបញ្ចេញមតិយុបល់ទាំងអស់និយាយឲ្យកើតក្តីសង្ឃឹមនិយាយឲ្យបានផលគឺការក្រោកឈររួមគ្នានោះទៅជាការត្រឹមត្រូវចឹងការចូលរួមពន្យល់មូលហេតុអ្វីបានព្រះមហាក្សត្រឡាយប្រគោះទទួលស្គាល់7មករាជាបុណ្យជាតិហើយដកលុយជាតិទៅចាយនៅឆ្នាំ1000ដុល្លារជារឿងមួយខុសឆ្គងដែលយើងទទួលយកមិនបានហើយយើងសូមបដិសេធពីនេះតទៅមិនមែនជាបុណ្យជាតិគឺជាព្រឹត្តិការណ៍នៃការរំលឹកអំពីមនុស្សជាតិហើយមួយទៀតខ្ញុំកណាអាត្មារួមបកស្រាយជាមួយលោកគ្រូរូបប៊ុនថនអំពីការត្រូវអំពើហេតុអ្វីបានពលរដ្ឋខ្មែរជឿអំពើហើយនឹងអ្នកដឹកនាំខ្មែរត្រូវអំពើគេដើម្បីដកអំពើបានវិលទៅស្ដាប់ពីនេតិខាងដើមរបស់ខ្ញុំកណាអាត្មាទាំងពីរអង្គហើយរួមគ្នាដកអំពើពីនេះតទៅការផ្សាយរបស់ខ្ញុំកណាអាត្មាពីទាំងពីរព្រះអង្គប្រសន្នមត់ដល់ពេលវេលាបញ្ចប់ប៉ុណ្ណេះសូមអរព្រគុណនិងអរគុណចំពោះញាតិញោមដែលតាមដានស្ដាប់សូមថ្លែងជូនលានិងនមស្ការណាអរគុណថ្លៃបង្គំចំណែកពលលាញញោម